អនុវត្តផែនការសកម្មភាពផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទឲ្យបានសម្រេចអត្រាគ្របដណ្ដប់ 90% នៅឆ្នាំ 2023 និង 100% នៅឆ្នាំ 2030 បន្តជំរុញការលើកកម្ពស់ជីវភាពប្រជាជននៅជនបទតាមរយៈការស្ដារការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូននៅជនបទលើកកម្រិតផ្លូវជនបទពីផ្លូវក្រាលគ្រួក្រហមទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងសម្ដេចធានាបានការប្រើប្រាស់យូរអង្វែងការផ្សារភ្ជាប់សកម្មភាពធុរកិច្ចផ្សេងៗរវាងតំបន់ជនបទនិងទីប្រជុំជនបន្តយកចិត្តទុកដាក់លើការថែទាំជួសជុលផ្លូវជនបទជាប្រចាំពង្រឹងការងារតាមដានត្រួតពិនិត្យនិងវិយតម្លៃការអនុវត្តគម្រោងការរៀបចំចងក្រងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការគ្រប់គ្រងដីចំណីផ្លូវនិងសកម្មភាពពិពិធកម្មសកម្មភាពសេដ្ឋកិច្ចជនបទដើម្បីបង្កើនប្រាក់ចំណូលប្រចាំថ្ងៃតាមគ្រួសារនីមួយៗនៅសហគមន៍ជនបទឲ្យមានជីវភាពសមរម្យដោយជំរុញការងារដាំដុះដំណាំការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារសិប្បកម្មសេវាកម្មខ្នាតតូចការប្រកបរបរអាជីវកម្មសហគ្រាសខ្នាតគ្រួសារការសាងសង់ផ្សារជនបទជាដើមបន្តអភិវឌ្ឍតំបន់ដែលមានជនជាតិដើមភាគតិចរស់នៅឲ្យរីកចម្រើនទាំងខាងសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ធានាសិទ្ធិទទួលបានការការពារដោយច្បាប់និងវិធានការសង្គមនានាដែលឆ្លើយតបទៅនឹងតម្រូវការចាំបាច់ជាមូលដ្ឋានសម្រាប់ការរស់នៅប្រកបដោយភាពថ្លៃថ្នូរព្រមទាំងការគោរពចំពោះទំនៀមទម្លាប់ប្រពៃណីភាសាជំនឿនិងជនជាតិដើមភាគតិចការជំរុញពាណិជ្ជកម្មគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយបន្តពង្រឹងការគ្រប់គ្រងទីផ្សារនិងការពារផលប្រយោជន៍អ្នកផលិតនិងអ្នកប្រើប្រាស់តាមរយៈការជំរុញបង្កើតទីផ្សារនៅមូលដ្ឋានសម្រាប់អាជីវករសហគ្រិននិងកសិករខ្នាតតូចនិងអភិវឌ្ឍខ្សែច្រវាក់តម្លៃនិងផ្គត់ផ្គង់ដើម្បីផ្សារភ្ជាប់រវាងអ្នកដាំដុះអ្នកផលិតអ្នកកែច្នៃអ្នកប្រមូលទិញនិងអ្នកនាំចេញជាពិសេសបន្តកែលម្អនិងតភ្ជាប់ប្រព័ន្ធចុះបញ្ជីពាណិជ្ជកម្មនិងការផ្ដល់លិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនានាតាមរយៈប្រព័ន្ធថ្នាលបច្ចេកវិទ្យាព័ត៌មានរបស់រាជរដ្ឋាភិបាលរៀបចំយុទ្ធសាស្ត្រជំរុញការប្រើប្រាស់ផលិតផលខ្មែរនៅក្នុងទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិតាមរយៈការរៀបចំពិព័រណ៍ក្នុងស្រុកនិងអន្តរជាតិនានាព្រមទាំងជួយដល់វិស័យឯកជនឲ្យបង្កើតសភាពពាណិជ្ជកម្មនៅតាមរាជធានីខេត្តបន្តនឹងពង្រឹងយន្តការតាមដានថ្លៃទំនិញនិងតុល្យភាពនៃការផ្គត់ផ្គង់និងតម្រូវការទីផ្សារលើបណ្ដាទំនិញជាយុទ្ធសាស្ត្រដូចជាស្រូវអង្ករប្រេងឥន្ធនៈនិងបណ្ដាមុខទំនិញផ្សេងទៀតដោយចាត់វិធានការលើបាតុភិបស្តុកទំនិញលក់ដំឡើងថ្លៃដែលនាំឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនរៀបចំផែនការចូលរួមអនុវត្តគោលនយោបាយសេដ្ឋកិច្ច Digital តាមរយៈការជំរុញលើកទឹកចិត្តការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកដោយបង្កើតនៅចំណងទាក់ទងរវាងទីផ្សារធំៗជាមួយនឹងសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកនិងការអនុវត្តកិច្ចសម្រួលពាណិជ្ជកម្មតាមក្របខ័ណ្ឌច្បាប់ពង្រឹងសមត្ថភាពកម្ពុជាសម្រាប់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចក្នុងក្របខ័ណ្ឌអាស៊ានជាមួយដៃគូពាណិជ្ជកម្មរបស់អាស៊ាននិងក្នុងក្របខ័ណ្ឌអន្តរជាតិព្រមទាំងបន្តសម្របសម្រួលសហការលើការងារជំរុញពាណិជ្ជកម្មតាមព្រំដែនជាមួយប្រទេសជិតខាងនិងដៃគូពាណិជ្ជកម្មផ្សេងទៀតសម្ដេចធានាបាននូវតុល្យភាពជញ្ជីងពាណិជ្ជកម្មតាមរយៈការអនុវត្តផែនការមេនិងផែនការសកម្មភាពសាងសង់ផ្សារតាមព្រំដែននៅតាមបណ្ដាខេត្តនិងការរៀបចំផ្សារលក់ទំនិញតាមអនឡាញសម្ដៅជួយទ្រទ្រង់ការផលិតនិងការលក់ទំនិញបន្តស្រាវជ្រាវនិងចុះបញ្ជីម៉ាកសម្គាល់ភូមិសាស្ត្រនិងម៉ាកសមូហភាពឲ្យបានកាន់តែច្រើនសម្ដៅលើកស្ទួយគុណភាពនិងការផ្គត់ផ្គង់ផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសនិងកាត់បន្ថយការនាំចូលបន្តអភិវឌ្ឍវិស័យពាណិជ្ជកម្មនៅថ្នាក់ក្រោមជាតិដោយបន្តអនុវត្តចលនាភូមិមួយផលិតផលមួយឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពតាមរយៈជំរុញឲ្យប្រជាជនផលិតស្របតាមលក្ខខណ្ឌភូមិសាស្ត្រនិងលក្ខខណ្ឌទីផ្សារក្នុងប្រទេសនិងក្រៅប្រទេសផលិតឲ្យបានច្រើនមានគុណភាពល្អនិងបានថ្លៃខ្ពស់និងប្រើប្រាស់គំនិតច្នៃប្រឌិតនិងទេពកោសល្យរបស់ប្រជាជនតាមមូលដ្ឋានការគ្រប់គ្រងដីធ្លីនិងសំណង់គណៈបកប្រជាជនកម្ពុជាបន្តអនុវត្តការកែទម្រង់ឲ្យកាន់តែសកម្ម
និងស៊ីជម្រៅលើវិស័យដីធ្លីតាមរយៈការពង្រឹងការគ្រប់គ្រងដីធ្លីដោយជំរុញបញ្ចប់ការចុះបញ្ជីដីលើកដំបូងជំរុញការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចនិងជំរុញការចុះបញ្ជីបន្តដីគ្រប់ប្រភេទព្រមទាំងផ្ដល់កម្មសិទ្ធិជូនអ្នកកាន់កាប់ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមលក្ខខណ្ឌដាក់ចេញនៅវិធានការទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តពិនិត្យធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋជាពិសេសនៅតំបន់3និងតំបន់2នៃបឹងទន្លេសាបដែលជាមូលដ្ឋានចាស់បុរាណរបស់ប្រជាជននិងជំរុញការពង្រឹងគ្រប់យន្តការដោះស្រាយវិវាទដីធ្លីដើម្បីផ្ដល់ភាពសុខដុមរមនាក្នុងសង្គមបន្តអនុវត្តកម្មវិធីសម្បទានដីសង្គមគិច្ចដើម្បីចែកដីជូនប្រជាពលរដ្ឋស៊ីវិលក្រីក្រនិងឬផ្ទះជូនកងកម្លាំងកំពុងឈរជើងតាមព្រំដែននិងជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលក្រីក្រនិងខ្វះដីប្រកបដោយតម្លាភាពនិងសមធម៌បន្តពង្រឹងការកសាងផែនការរៀបចំដែនដីប្លង់គោលប្រើប្រាស់ដីនិងផែនការប្រើប្រាស់ដីជាពិសេសនៅតាមតំបន់អាទិភាពដើម្បីធានាការអភិវឌ្ឍប្រកបដោយចីរភាពបន្តកសាងនិងគ្រប់គ្រងស្ថានីយ៍វាស់វែងអចិន្ត្រៃយ៍ក៏ដូចជាការដាក់ឲ្យដំណើរការប្រព័ន្ធគ្រប់គ្រងព័ត៌មាននិងទិន្នន័យសូរិយោដីទិន្នន័យរៀបចំដែនដីនិងនគរូបនីយកម្មទិន្នន័យសំណង់និងលំនៅឋានទូទាំងប្រទេសប្រកបដោយប្រសិទ្ធភាពក្នុងបរិការនៃបច្ចេកវិទ្យា Digital បន្តពង្រឹងការអភិវឌ្ឍវិស័យសំណង់អនុលោមទៅតាមច្បាប់ស្តីពីសំណង់និងបទដ្ឋានគតិយុត្តនគរូបនីយកម្មនិងបច្ចេកទេសដើម្បីធានាបានគុណភាពសន្តិសុខសុវត្ថិភាពសោភ័ណភាពសណ្ដាប់ធ្នាប់សាធារណៈនិងបរិស្ថានព្រមទាំងចាត់វិធានការទប់ស្កាត់ការសាងសង់លើដីចំណីសាធារណៈជំរុញការកសាងលំនៅឋានតម្លៃសមរម្យសម្រាប់ជួលនិងលក់ជូនប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមចំណូលទាបនិងជនងាយរងគ្រោះស្របតាមគោលនយោបាយជាតិស្តីពីលំនៅឋាននិងគោលនយោបាយស្តីពីការលើកទឹកចិត្តការបង្កើតកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍលំនៅឋានតម្លៃសមរម្យការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថានគណៈបកប្រជាជនកម្ពុជាបន្តដាក់ចេញនូវគោលនយោបាយកាត់បន្ថយការបំពុលបរិស្ថានពង្រឹងការគ្រប់គ្រងសំណល់ទីប្រជុំជនផ្លាស្ទិកនិងសំណល់គ្រោះថ្នាក់ការត្រួតពិនិត្យការបំពុលទឹកខ្យល់និងសំឡេងព្រមទាំងបន្តជំរុញថាមពលស្អាតប្រសិទ្ធភាពថាមពលការអនុវត្តកសិកម្មឆ្លាតធន់នឹងអាកាសធាតុការដឹកជញ្ជូនបៃតងដំណើរការឧស្សាហកម្មស្អាតការអនុវត្តសេដ្ឋកិច្ចចក្រាយន្តការវិតម្លៃហេតុប៉ះពាល់បរិស្ថានវិញ្ញាបនកម្មបៃតងនិងការប្រតិបត្តិមេត្រីភាពបរិស្ថានពង្រឹងការគ្រប់គ្រងតំបន់ការពារធម្មជាតិការអភិរក្សជីវៈចម្រុះនិងការប្រើប្រាស់ធនធានធម្មជាតិប្រកបដោយចីរភាពដោយបន្តចុះបញ្ជីដីរដ្ឋបោះបង្គោលព្រំពង្រឹងការអនុវត្តច្បាប់ស្ដារទីជម្រកនិងពូជសត្វព្រៃនិងអភិរក្សប្រព័ន្ធការពារធម្មជាតិដើម្បីធានាមុខងារសេវាកម្មអេកូឡូស៊ីក៏ដូចជាបន្តលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងពិពិធកម្មមូលដ្ឋានសេដ្ឋកិច្ចនៃសហគមន៍តំបន់ការពារធម្មជាតិតាមរយៈការអនុវត្តគោលនយោបាយរដ្ឋការលើកទឹកចិត្តដល់វិនិយោគឯកជនការដាំដំណាំចម្រុះដំណាំសេដ្ឋកិច្ចនិងឈើឧស្សាហកម្មនិងការចិញ្ចឹមសត្វដែលមានភាពធន់នឹងអាកាសធាតុបន្តលើកកម្ពស់ការផ្សព្វផ្សាយអំពីបរិស្ថាននិងការប្រែប្រួលអាកាសធាតុដោយបង្កើនមធ្យោបាយផ្សព្វផ្សាយអ្នកវានុវត្តន៍និងជំរុញការចូលរួមពីដៃគូដើម្បីលើកកម្ពស់ការយល់ដឹងនិងការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋចំពោះបរិស្ថានព្រមទាំងរឹតចំណងជិតស្និទ្ធរវាងមនុស្សនិងធម្មជាតិតាមរយៈការជំរុញស្មារតីកម្ពុជាមាតុភូមិខ្ញុំនិងទេសចរផ្សារភ្ជាប់ជាមួយធម្មជាតិនិងទឹកដីលើកកម្ពស់ការទូតបៃតងដោយបន្តចូលរួមជាមួយសហគមន៍ប្រជាជាតិក្នុងការអនុវត្តការកាតព្វកិច្ចអន្តរជាតិពាក់ព័ន្ធនឹងបរិស្ថានរួមចំណែកដោះស្រាយបញ្ហាបរិស្ថានសកលនិងជំរុញរបៀបវារៈបៃតងការប្រែប្រួលអាកាសធាតុអព្យាក្រឹតកាបូនទីផ្សារកាបូននិងហិរញ្ញប្បទានអាកាសធាតុសម្ដៅលើកស្ទួយកិត្យានុភាពរបស់កម្ពុជាលើឆាកអន្តរជាតិនិងទាញយកឧត្តមប្រយោជន៍ជូនជាតិមាតុភូមិការអភិវឌ្ឍទេសចរគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញវិស័យទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិដែលត្រូវបានចាត់ទុកជាមាសបៃតង
ការអភិវឌ្ឍទេសចរណ៍គឺជាការរួមចំណែកអភិវឌ្ឍសង្គមសេដ្ឋកិច្ចផ្ដល់ឱកាសការងារប្រាក់ចំណូលនិងលើកកម្ពស់ជីវភាពរបស់ប្រជាជនបន្តអនុវត្តគោលនយោបាយផែនការយុទ្ធសាស្ត្រសំខាន់ៗដើម្បីជំរុញការលើកកម្ពស់ប្រកបដោយប្រសិទ្ធភាពក្នុងការគ្រប់គ្រងនិងការអភិវឌ្ឍទេសចរណ៍ស្របតាមចក្ខុវិស័យឆ្ពោះទៅគោលដៅអនាគតនៃទេសចរណ៍កម្ពុជាស្អាតបៃតងនិងចីរភាពដើម្បីទាក់ទាញទេសចរណ៍អន្តរជាតិប្រមាណ8លាននាក់និងទេសចរណ៍ផ្ទៃក្នុងប្រមាណ16លាននាក់នៅឆ្នាំ2028បន្តជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រវិស័យទេសចរណ៍ដូចជាផ្លូវទឹកស្អាតអគ្គិសនីព្រលានយន្តហោះកំពង់ផែប្រព័ន្ធទូរគមនាគមន៍និងមូលដ្ឋានសម្បទាសេវាកម្មគាំទ្រផ្សេងទៀតឲ្យបានល្អប្រសើរសម្ដៅបង្កើនការទាញជាអតិបរមានៃវិស័យទេសចរនិងពង្រីកការងារថ្មីដើម្បីជំរុញឧត្តមភាពប្រកួតប្រជែងទេសចរដែលជាទេសចរដ៏ទាក់ទាញប្រកបដោយសុវត្ថិភាពនិងផាសុកភាពជំរុញការអភិវឌ្ឍផលិតផលនិងសេវាកម្មទេសចរប្រកបដោយអ្នកវិនិយោគនិងភាពច្នៃប្រឌិតជាពិសេសការពង្រឹងគុណភាពសេវាកម្មទេសចរក៏ដូចជាការសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនទេសចរប្រកបដោយសុវត្ថិភាពតាមរយៈការពង្រឹងសមត្ថភាពសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរការប្រើប្រាស់បច្ចេកវិទ្យាថ្មីការលើកកម្ពស់ប្រសិទ្ធភាពអភិបាលកិច្ចនិងការអភិវឌ្ឍធនធានមនុស្សបង្កើនការអនុវត្តវិធានសុវត្ថិភាពទេសចរផែនទីចង្អុលផ្លូវផែនការយុទ្ធសាស្ត្រគោលការណ៍ណែនាំនិងយន្តការនានាប្រកបដោយប្រសិទ្ធភាពបន្តជំរុញសកម្មភាពទេសចរផ្ទៃក្នុងនិងលំហូរទេសចរអន្តរជាតិក្នុងការទស្សនាកម្ពុជាស្របនឹងការអប់រំលើកទឹកចិត្តប្រជាជនឲ្យចូលរួមកិច្ចអភិវឌ្ឍទេសចរប្រកបដោយភាពទាក់ទាញបន្តពង្រឹងនិងពង្រីកការអភិវឌ្ឍទេសចរនៅតាមគោលដៅនានាដូចជាសហគមន៍ទេសចរអេកូទេសចរនិងកសិទេសចរក្រោមកិច្ចសហការជាមួយអន្តរស្ថាប័ននិងភាគីពាក់ព័ន្ធឲ្យបានល្អប្រសើរសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យមានការរីកចម្រើនប្រកបដោយចីរភាពសមធម៌និងបរិយាបន្នការគ្រប់គ្រងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈ 1. ការបន្តធានាស្ថិរភាពសេដ្ឋកិច្ចនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ដើម្បីរក្សានិងពង្រីកបានសមិទ្ធផលធំបន្តទៀតនិងសម្ដៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2030ជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់គណៈបកប្រជាជនកម្ពុជានឹងបន្តធានាស្ថិរភាពនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ទន្ទឹមនឹងការជំរុញពង្រឹងការកសាងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមឲ្យកាន់តែរឹងមាំនិងមានភាពឆ្លើយតបខ្ពស់ដោយផ្អែកលើបវចនាកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចីរភាពតាមរយៈគោលនយោបាយជាអាទិភាពដូចខាងក្រោមបន្តពង្រឹងយន្តការគ្រប់គ្រងហានិភ័យនិងវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងកិច្ចអន្តរាគមន៍ក្នុងសេដ្ឋកិច្ចនិងពង្រឹងគោលនយោបាយរូបិយវត្ថុបន្តពង្រឹងប្រព័ន្ធហិរញ្ញវត្ថុឯកជនឬវិស័យហិរញ្ញវត្ថុនិងពង្រឹងការគ្រប់គ្រងវិស័យហិរញ្ញវត្ថុមិនមែនធនាគារបន្តអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធបច្ចេកវិទ្យាហិរញ្ញវត្ថុបន្តជំរុញការធ្វើពិពិធកម្មសេដ្ឋកិច្ចតាមរយៈការពង្រឹងក្បាលម៉ាស៊ីនកំណើនដែលមានស្រាប់និងជំរុញការអនុវត្តគោលនយោបាយសំខាន់បន្តគាំទ្រការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមរួមទាំងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជំរុញវិនិយោគសាធារណៈ 2. ការរក្សាចីរភាពថវិកាជាតិត្រូវមានចីរភាពដើម្បីគាំទ្រស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចរក្សាកំណើននិងការអភិវឌ្ឍពិសេសកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពប្រជាជន
ក្នុងន័យនេះគណៈបកនឹងបន្តប្រកាន់ខ្ជាប់នៅគោលនយោបាយអតិភិបដូចខាងក្រោមបន្តអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈឆ្ពោះទៅរកកម្រិតស្តង់ដារអន្តរជាតិបន្តអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅការដ្ឋានកែតម្រង់ការគ្រប់គ្រងចំណូលថវិកាជាតិបន្តចាត់វិធានការបង្កើនប្រសិទ្ធភាពចំណាយបន្តពង្រឹងភាពប្រុងប្រយ័ត្នខ្ពស់ក្នុងការគ្រប់គ្រងបំណុលសាធារណៈបន្តជំរុញការអភិវឌ្ឍមូលបត្ររដ្ឋជាយន្តការនិងឧបករណ៍ហិរញ្ញប្បទានពង្រឹងការកែតម្រង់ការគ្រប់គ្រងការងារអធិការកិច្ចហិរញ្ញវត្ថុនិងសវនកម្ម 3. ការបង្កើនបរិយាបន្ននៃកំណើនសេដ្ឋកិច្ចជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់កម្ពុជាត្រូវបង្កើនលំហបរិយាបន្នដល់គ្រប់តួអង្គជាពិសេសប្រជាជនក្រីក្រជួបការលំបាកនិងងាយរងគ្រោះត្រូវទទួលបានឱកាសនិងលទ្ធភាពចូលរួមនិងទទួលផលពីកំណើនដើម្បីទទួលបានការគាំពារនិងការការពារខ្លួនក្នុងន័យនេះគោលនយោបាយជាអាទិភាពរួមមានបន្តដាក់ចេញកញ្ចប់វិធានការអន្តរាគមន៍សង្គមសេដ្ឋកិច្ចដោយយកមនុស្សជាអាទិភាពទី1ដើម្បីដោះស្រាយផលប៉ះពាល់ផ្សេងៗបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធសុខាភិបាលនិងពង្រីកប្រព័ន្ធគាំពារសង្គមទាំងគុណភាពនិងវិសាលភាពបន្តកែលម្អប្រព័ន្ធស្បៀងបម្រុងកម្ពុជាឲ្យមានលទ្ធភាពកាន់តែច្រើននិងអនុវត្តរហ័សទាន់ចិត្តបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារនិងផ្ដល់ការលើកទឹកចិត្តផ្នែកពន្ធចំពោះការដាំដុះការប្រមូលទិញនិងការផលិតអង្ករដើម្បីនាំចេញបន្តកាត់បន្ថយចំណាយនៃការរស់នៅរបស់ប្រជាជនតាមរយៈយន្តការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកភ្លើងសម្រាប់ប្រជាជនទូទៅជាពិសេសអ្នកដែលរស់នៅទីជនបទបន្តអនុវត្តការមិនយកកម្រៃសេវាលើការធ្វើអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសៀវភៅស្នាក់នៅសេវាអត្រានុកូលដ្ឋានបន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តអនុវត្តគោលនយោបាយលើកលែងពន្ធប្រថាប់ត្រាលើការផ្ទេរអចលនទ្រព្យនៅក្នុងរង្វង់ញាតិស្របតាមបទបញ្ញត្តិបន្តដំឡើងបៀវត្សជូនមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធរួមទាំងដំឡើងកម្រិតអបបរមានៃប្រាក់ឈ្នួលកម្មករដែលជាប់ពន្ធលើបៀវត្សក្នុងកម្រិតសមស្របបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតបន្តបង្កើនកញ្ចប់ថវិកាសម្រាប់រដ្ឋបាលថ្នាក់ក្រោមជាតិដោយផ្ដោតជាពិសេសលើរដ្ឋបាលមូលដ្ឋាន 4. ការពង្រឹងសមត្ថភាពប្រកួតប្រជែងគណៈបកនឹងបន្តប្រកាន់ខ្ជាប់នូវគោលនយោបាយអាទិភាពដូចខាងក្រោមលើកកម្ពស់ឧត្តមភាពប្រកួតប្រជែងតាមរយៈការអភិវឌ្ឍវិស័យឧស្សាហកម្មការលើកកម្ពស់គុណភាពស្ថាប័នសេដ្ឋកិច្ចការពង្រីកការចាប់យកដៃគូពាណិជ្ជកម្មក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីជំរុញ Digital លោកពាណិជ្ជកម្មសង្គមសេដ្ឋកិច្ចទាំងក្នុងវិស័យសាធារណៈនិងក្នុងវិស័យឯកជនជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែករឹងនិងផ្នែកទន់ Logistics ថាមពលបៃតងនិងបច្ចេកវិទ្យា Digital ប្រកបដោយគុណភាពខ្ពស់បន្តជំរុញការអភិវឌ្ឍធនធានមនុស្សនិងមូលធនមនុស្សតាមរយៈការលើកកម្ពស់គុណភាពអប់រំនិងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈគ្រប់កម្រិតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងគោលនយោបាយធំជាអាទិភាពនយោបាយក្នុងប្រទេស
ការការពារសន្តិភាពស្ថិរភាពនយោបាយនិងរាល់សមិទ្ធផលសង្គមជាតិឲ្យរឹងមាំថិតថេរគង់វង្សសន្តិភាពស្ថិរភាពនយោបាយនិងរាល់សមិទ្ធផលនៃសង្គមជាតិដែលប្រជាជនកម្ពុជាសម្រេចបានក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាក្នុងដំណើរតស៊ូយ៉ាងប្តូរផ្ដាច់និងលំបាកជាទីបំផុតដើម្បីការរស់ឡើងវិញនិងការគង់វង្សថិតថេររីកចម្រើនរបស់ជាតិរយៈពេល44ឆ្នាំមកនេះមានគុណតម្លៃដ៏ឧត្តមវិសេសវិសាលបំផុតទាំងផ្នែកសម្ភារៈនិងស្មារតីសម្រាប់ប្រជាជាតិខ្មែរទាំងមូលនៅក្នុងបរិបទរបស់កម្ពុជាសន្តិភាពគឺជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍដោយចីរភាពនិងអត្ថិភាពនៃលទ្ធិប្រជាធិបតេយ្យបើគ្មានសន្តិភាពនឹងពុំមានការអភិវឌ្ឍឡើយហើយក៏ពុំមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែរអាស្រ័យហេតុនេះការធានាចីរភាពនៃសន្តិភាពគឺជាភារកិច្ចចម្បងជាយុទ្ធសាស្ត្រមួយរបស់គណៈបកប្រជាជនកម្ពុជានៅគ្រប់កាលៈទេសៈដែលត្រូវតែពុះពៀសម្រេចឲ្យបានទោះបីត្រូវបង់ដោយតម្លៃណាក៏ដោយពង្រឹងការឯកភាពជាតិសម្ដៅទប់ស្កាត់និងកម្ចាត់គ្រប់ទម្រង់នៃនយោបាយនិងសកម្មភាពជ្រុលនិយមបង្កឡើងដោយបុគ្គលក្រុមពួកឬអង្គការចាត់តាំងនយោបាយណាមួយឬមជ្ឈដ្ឋានអមិត្តផ្សេងទៀតដែលព្យាយាមញុះញង់បង្កការបែកបាក់ជាតិបង្កើតភាពវឹកវរសង្គមបំផ្លាញស្ថិរភាពនយោបាយដើម្បីសម្រេចឧបាយកលទុច្ចរិតរបស់ពួកគេក្នុងការប៉ុនប៉ងផ្លាស់ប្ដូររបបនយោបាយនៅកម្ពុជាតាមបែបឧទាមដែលផ្ទុយទាំងស្រុងពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនិងរំលោភបំពានលើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបុគ្គលឬអង្គការចាត់តាំងណាដែលបានប្រព្រឹត្តសកម្មភាពជ្រុលនិយមបែបនេះត្រូវតែទទួលការផ្ដន្ទាទោសយ៉ាងម៉ឺងម៉ាត់តាមច្បាប់ជាធរមានដើម្បីទប់ស្កាត់មិនឲ្យមានការបែកបាក់ជាតិនិងសង្គ្រាមសាជាថ្មីទៀតបន្តលើកកម្ពស់ស្មារតីថែរក្សាសន្តិភាពតាមរយៈការរៀបចំពិធីជួបជុំនៅថ្ងៃទី29ខែធ្នូជារៀងរាល់ឆ្នាំដើម្បីរំលឹកខួបនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាតាមរយៈនយោបាយឈ្នះឈ្នះនិងការកសាងវិមានឈ្នះឈ្នះការបន្តកសាងស្ដូបអនុស្សាវរីយ៍នៃនយោបាយឈ្នះឈ្នះនៅតាមតំបន់មួយចំនួនដោយផ្សារភ្ជាប់នឹងប្រវត្តិសាស្ត្រជាក់ស្ដែងការរំលឹកអំពីនយោបាយឈ្នះឈ្នះតាមរយៈការបោះពុម្ពផលិតឯកសារនិងរូបភាពផ្សេងៗការបង្កើនការអប់រំសិស្សនិស្សិតយុវជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងគ្រប់ស្រទាប់ប្រជាជនផ្សេងទៀតឲ្យយល់ច្បាស់អំពីប្រវត្តិនៃការកសាងសន្តិភាពគុណតម្លៃនៃសន្តិភាពកាតព្វកិច្ចការពារសន្តិភាពនិងរាល់សមិទ្ធផលនៃសង្គមជាតិការលើកកម្ពស់ជីវភាពរបស់ប្រជាជនគ្រប់រូបទាំងខាងសម្ភារៈនិងស្មារតីឲ្យបានសមរម្យប្រកបដោយភាពថ្លៃថ្នូរប្រជាជនជាគោលដៅនៃនយោបាយនិងសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជានៅគ្រប់កាលៈទេសៈបព្វហេតុរបស់ប្រជាជនគឺជាបព្វហេតុរបស់គណៈបកទុក្ខលំបាករបស់ប្រជាជនគឺជាភារកិច្ចរបស់គណៈបកហើយសេចក្តីសុខរបស់ប្រជាជនគឺជាជោគជ័យរបស់គណៈបកគណៈបកចាត់ទុកការលុបបំបាត់ភាពក្រីក្ររបស់ប្រជាជនជាគោលនយោបាយអាទិភាពមួយដែលត្រូវប្រមូលកម្លាំងទាំងផ្នែករដ្ឋទាំងផ្នែកឯកជនក៏ដូចជាសង្គមជាតិទាំងមូលពុះពៀអនុវត្តឲ្យបានលទ្ធផលល្អប្រសើរសម្ដៅធានាសម្រេចគោលដៅនៃការកាត់បន្ថយភាពក្រីក្រតាមដំណាក់កាលនីមួយៗនិងការពារប្រជាជនដែលបានឆ្លងផុតបន្ទាត់នៃភាពក្រីក្រហើយនិងមិនត្រឡប់មកស្ថានភាពក្រីក្រវិញជំរុញការរៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2024-2028ប្រកបដោយភាពប្រាកដនិយមនិងឆ្លើយតបទៅនឹងគោលដៅអភិវឌ្ឍដោយចីរភាពឆ្នាំ2030និងធានាមិនទុកឲ្យប្រជាជនណាម្នាក់ស្ថិតនៅក្រៅដំណើរការអភិវឌ្ឍការពង្រឹងរដ្ឋបាលសាធារណៈនៅគ្រប់ថ្នាក់ជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនគណៈបកប្រជាជនកម្ពុជាមានឆន្ទៈយ៉ាងមុតមមក្នុងការបន្តពង្រឹងរដ្ឋបាលសាធារណៈនៅគ្រប់ថ្នាក់ឲ្យคล้ายទៅជារដ្ឋបាលទំនើបមានសមត្ថភាពស្អាតស្អំជារដ្ឋបាលរបស់ប្រជាជននិងបម្រើផលប្រយោជន៍របស់ប្រជាជនយ៉ាងពិតប្រាកដផ្អែកលើគោលបំណងដ៏ពិសិដ្ឋនេះគណៈបកមានគោលនយោបាយដូចខាងក្រោម
រៀបចំពង្រឹងនិងកែលម្អរចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងការងារការបែងចែកមុខងារតួនាទីនិងការទទួលខុសត្រូវរបស់ស្ថាប័នសាធារណៈនីមួយៗឲ្យបានច្បាស់លាស់ក្នុងការរៀបចំគោលនយោបាយយុទ្ធសាស្ត្រស្តង់ដារជាតិការតាមដានត្រួតពិនិត្យអធិការកិច្ចការផ្ដល់ការគាំទ្រនិងអន្តរាគមន៍និងការទទួលខុសត្រូវក្នុងការផ្ដល់សេវាសាធារណៈលើកកម្ពស់តួនាទីសិទ្ធិអំណាចនិងការទទួលខុសត្រូវរបស់ស្ត្រីយុវជនជនមានពិការភាពក្នុងវិស័យសាធារណៈរួមទាំងការអភិវឌ្ឍសមត្ថភាពដល់មន្ត្រីជាស្ត្រីយុវជននិងជនមានពិការភាពដើម្បីទទួលបានមុខតំណែងគ្រប់គ្រងនានាក្នុងស្ថាប័នសាធារណៈលើកកម្ពស់សិទ្ធិអំណាចនិងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចចិត្តនានាពាក់ព័ន្ធនឹងការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានលើកកម្ពស់និងពង្រឹងភាពជាដៃគូរវាងរដ្ឋបាលសាធារណៈជាមួយនឹងអង្គការសង្គមស៊ីវិលនិងវិស័យឯកជនក្នុងការកៀរគរធនធាននិងរួមចំណែកដល់ការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានពង្រឹងភាពស្អាតស្អំនិងការតាប់កិច្ចទទួលខុសត្រូវរបស់រដ្ឋបាលគ្រប់ថ្នាក់ប្រកបដោយលក្ខណៈទំនើបនិងតម្លាភាពអរគុណសន្តិភាពសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជ័យយោគណៈបក្សប្រជាជនកម្ពុជាដល់រុងរឿងគោលនយោបាយធំជាអាទិភាពនយោបាយការបរទេសក្នុងបរិយាកាសនៃការប្រកួតប្រជែងដ៏តានតឹងនិងភាពមិនប្រកបប្រជាក្នុងទំនាក់ទំនងអន្តរជាតិកម្ពុជាក៏ដូចជាប្រទេសតូចនិងមធ្យមជាច្រើនទៀតនឹងបន្តទទួលរងនូវឥទ្ធិពលសម្ពាធនិងផលវិបាកនៃវិបត្តិនានាពីខាងក្រៅដែលបន្តគំរាមកំហែងដល់ស្ថិរភាពតំបន់និងការកសាងសហគមន៍អាស៊ានហានិភ័យពិតនៃលទ្ធភាពជ្រុលជ្រោះនៅឧបទ្វីបកូរ៉េច្រកតៃវ៉ាន់និងសមុទ្រចិនខាងត្បូងក៏ប៉ុន្តែកម្ពុជាក៏អាចប្រើប្រាស់នៅកលានុវត្តភាពដែលកើតឡើងដោយសារជោគជ័យនៃការធ្វើប្រធានអាស៊ានកិច្ចប្រឹងប្រែងដែលត្រូវបានទទួលស្គាល់ក្នុងការជួយរកច្រកចេញសម្រាប់វិបត្តិនៅមីយ៉ាន់ម៉ានិងការបង្ហាញយ៉ាងប្រធាក់នៅការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ជាពិសេសក្នុងករណីជំហរចំពោះសង្គ្រាមនៅអ៊ុយក្រែនដើម្បីផ្ដល់យុត្តិធម៌ដល់ប្រទេសយើងការយោគយល់ចំពោះលក្ខណៈដោយឡែកនៃស្ថានភាពកម្ពុជានិងការគោរពអធិបតេយ្យនិងឯករាជ្យជាតិយើងក្នុងស្ថានភាពដូចរៀបរាប់ខាងលើនយោបាយការបរទេសកម្ពុជានឹងផ្ដោតសារៈសំខាន់និងផលប្រយោជន៍លើការងារចម្បងដូចតទៅ1បន្តការពារផលប្រយោជន៍ស្នូលរបស់កម្ពុជាដោយគោរពនិងការពារយ៉ាងម៉ឺងម៉ាត់នៅរដ្ឋធម្មនុញ្ញនិងបន្តអនុវត្តការងារការទូតបរិយាកម្មដើម្បីទទួលបាននូវការគោរពដល់អធិបតេយ្យបូរណភាពទឹកដីឯករាជ្យនិងការទទួលស្គាល់នូវបំណងប្រាថ្នានិងភាពចាំបាច់ក្នុងការរក្សាសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រមូលនិងប្រើប្រាស់កិច្ចប្រឹងប្រែងរួមរបស់បករាជរដ្ឋាភិបាលស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នអង្គការមហាជនដើម្បីប្រឆាំងនឹងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងការពារផលប្រយោជន៍ពលរដ្ឋកម្ពុជានៅក្រៅប្រទេសការពារកិត្តិយសនិងកិត្តិនាមប្រទេសជាតិ2បន្តអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ការគោរពនិយមគោលបំណងនិងគោលការណ៍នានានៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងអាស៊ានបន្តអនុវត្តការទូតទន់ភ្លន់តែម៉ឺងម៉ាត់បត់បែននិងថ្លឹងថ្លែងស្របតាមការផ្លាស់ប្ដូរផ្នែកយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយតំបន់និងពិភពលោកស្ដារឡើងវិញនៅទំនាក់ទំនងប្រពៃណីជាមួយប្រទេសជាមិត្តចាស់កសាងទំនាក់ទំនងមិត្តភាពសហប្រតិបត្តិការជាមួយមិត្តថ្មីបន្ថែមការយកចិត្តទុកដាក់ទៅកាន់បណ្ដាប្រទេសក្នុងតំបន់អាមេរិកកណ្ដាលអាមេរិកឡាទីនអាហ្វ្រិកមជ្ឈិមបូព៌ាអាស៊ីកណ្ដាលថែទាំនិងពង្រឹងពង្រីកទំនាក់ទំនងជាមួយប្រទេសជាមិត្តជិតខាងនៅក្នុងតំបន់3រួមចំណាយកាន់តែសកម្មក្នុងកិច្ចប្រឹងប្រែងតំបន់និងសកលលោក
ដើម្បីថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនិងវិបុលភាពបន្តប្រយុទ្ធប្រឆាំងនឹងផលប៉ះពាល់អវិជ្ជមាននៃការប្រែប្រួលអាកាសធាតុអក្រិតកម្មឆ្លងដែនគ្រប់ប្រភេទអំពើភេរវកម្មជំងឺឆ្លងនានាបន្តរួមចំណែកក្នុងប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនិងការបោសសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរួមចំណែកក្នុងការពង្រឹងពហុភាគីនិយមចូលរួមយ៉ាងសកម្មក្នុងវេទិកាតំបន់និងអន្តរជាតិប្រើប្រាស់សន្ទុះវិជ្ជមានដែលបានមកពីជោគជ័យនៃការធ្វើប្រធានអាស៊ានដើម្បីពង្រឹងតួនាទីរបស់កម្ពុជាក្នុងសហគមន៍នេះផងនិងក្នុងឆាកអន្តរជាតិផងតាមរយៈតួនាទីកាន់តែសំខាន់របស់អាស៊ានក្នុងកិច្ចសន្ទនាការពិគ្រោះយោបល់និងការសម្របសម្រួលបន្តដើរតួនាទីជាអ្នកសម្រួលការចរចាការស្វែងរកច្រកសន្ទនានិងដោះស្រាយបញ្ហានានាតាមផ្លូវនយោបាយក្នុងឋានៈជាប្រទេសដែលមិនស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនអ្វីក្រៅពីសន្តិភាពស្ថិរភាពនិងការផ្សះផ្សា 4. រឹតចំណងខាងសេដ្ឋកិច្ចជាមួយដៃគូចាស់និងថ្មីទំនាក់ទំនងល្អខាងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគមិនត្រឹមតែរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងស្រុកយើងប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ខិតប្រទេសយើងជាមួយប្រទេសដៃគូឲ្យកាន់តែជិតស្និទ្ធខាងផ្នែកនយោបាយទៀតផងយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចដែលត្រូវបានប្រកាសឲ្យប្រើនៅដើមឆ្នាំ2021នឹងរួមចំណែកយ៉ាងសំខាន់ក្នុងការសម្រេចគោលដៅខាងលើនេះដោយជំរុញការទាក់ទាញវិនិយោគស្វែងរកទីផ្សារសម្រាប់ផលិតផលនិងគាំទ្រដល់ឧស្សាហកម្មនាំចេញលើកស្ទួយវិស័យទេសចរណ៍និងវប្បធម៌ខ្មែរដោយផ្អែកលើប្រៀបខ្លាំងនៃសក្តានុពលសេដ្ឋកិច្ចនិងបេតិកភណ្ឌប្រវត្តិសាស្ត្រសម័យអង្គររបស់យើងយកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនិងយន្តការសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីដើម្បីគាំទ្រផលិតកម្មនិងកំណើនសេដ្ឋកិច្ចក្នុងស្រុកបន្តខិតខំស្វែងរកធនធានហិរញ្ញវត្ថុពីប្រទេសដៃគូដើម្បីចូលរួមកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែកទុននិងរឹងនិងស្វែងរកអាហារូបករណ៍ដើម្បីអភិវឌ្ឍធនធានមនុស្សដែលសុទ្ធតែជាកត្តាចាំបាច់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចការពារនិងបង្កើនចំណូលសម្រាប់ប្រជាពលរដ្ឋខណៈពេលដែលកម្ពុជាកំពុងបោះជំហានឆ្ពោះទៅរកឋានៈជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ខាងមុខ 5. បន្តយកចិត្តទុកដាក់ដល់ការបណ្ដុះបណ្ដាលធនធានមនុស្សខាងវិស័យការទូតដែលត្រូវការពេលវេលាមធ្យោបាយធនធានបញ្ញានិងការលើកទឹកចិត្តសមស្របដើម្បីរក្សាទុកនិងទាក់ទាញអ្នកមានសមត្ថភាពនិងទេពកោសល្យការប្រឹងប្រែងធ្វើការកែតម្រង់ប៉ុន្មានឆ្នាំចុងក្រោយនេះបានកែលម្អយ៉ាងច្រើនដល់លក្ខខណ្ឌនិងប្រសិទ្ធភាពការងារក៏ដូចជាសមត្ថភាពភាពស្មោះត្រង់និងលើកទឹកចិត្តស្នេហាជាតិក្នុងគោលដៅរក្សានិរន្តរភាពនៃការកែតម្រង់ខាងលើកិច្ចប្រឹងប្រែងទាំងនេះត្រូវការការគាំទ្រនិងការលើកទឹកចិត្តបន្ថែមដើម្បីឲ្យមន្ត្រីគ្រប់ថ្នាក់មានភាពមុតស្រួចក្នុងការអនុវត្តនយោបាយការបរទេសរបស់បកនិងរដ្ឋសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាមានរូបសញ្ញាទេវតាបាផ្កាមានលេខរៀងទី18នៅលើសន្លឹកឆ្នោតគណៈបកប្រជាជនកម្ពុជាដល់រុងរឿងគណៈបកប្រជាជនកម្ពុជាកើតឡើងដោយសារប្រជាជនដើម្បីផលប្រយោជន៍ដ៏ឧត្តមឧត្តមរបស់ប្រទេសជាតិនិងប្រជាជនគណៈបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951បានប្រកាន់ខ្ជាប់នូវគោលបំណងនិងឧត្តមគតិរបស់ខ្លួនគឺចូលនៅខាងប្រជាជនរួមសុខរួមទុក្ខជាមួយប្រជាជននៅគ្រប់កលៈទេសៈពុះពៀជំនះគ្រប់ឧបសគ្គហ៊ានធ្វើពលិកម្មឥតរួញរាដើម្បីប្រទេសកម្ពុជាឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមគណៈបកសម្រេចបានជោគជ័យយ៉ាងធំធេងបង្កើតបានសមិទ្ធផលធំជាប្រវត្តិសាស្ត្រជូនជាតិគឺ 1. ប្រមូលកម្លាំងមហាសាមគ្គីជាតិក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7មករាឆ្នាំ1979ធ្វើឲ្យប្រជាជាតិបានរស់រានមានជីវិតឡើងវិញបញ្ចប់សករាជដ៏ខ្មៅងងឹតបំផុតហើយបើកឡើងនូវសករាជថ្មីរបស់កម្ពុជាគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គម 2. ជ័យជំនះ7មករា
បាននាំមកជូនប្រជាជនវិញនៅសិទ្ធិសេរីភាពគ្រប់យ៉ាងដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពតជាពិសេសសិទ្ធិនៃការមានជីវិតរស់នៅកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនព្រមជាមួយនោះគណៈបកបានការពារជាតិស្ដារនិងកសាងសង្គមសេដ្ឋកិច្ចឡើងវិញ 3. ជាកម្លាំងស្នូលនៃការផ្សះផ្សាបង្រួបបង្រួមជាតិរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅថ្ងៃទី23 ខែតុលាឆ្នាំ1991និងជាកម្លាំងពុំអាចខ្វះបានក្នុងការអនុវត្តកិច្ចព្រមព្រៀងនេះដែលជាមូលដ្ឋាននៃការបង្កើតឡើងរដ្ឋធម្មនុញ្ញនិងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះ 4. បញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃបង្កើតបានសន្តិភាពនិងឯកភាពជាតិពេញលេញនិងឯកភាពទឹកដីទាំងស្រុងចាប់ពីចុងឆ្នាំ1998មកតាមរយៈការអនុវត្តនយោបាយឈ្នះឈ្នះប្រកបដោយជោគជ័យដែលបានធ្វើឲ្យអង្គការចាត់តាំងរបស់ពួកឧទាបកម្ពុជាប្រជាធិបតេយ្យទាំងខាងនយោបាយនិងយោធាត្រូវរលំរលាយទាំងស្រុង 5. ការពារពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបកឲ្យចាក់គ្រឹះរឹងមាំក្នុងសង្គមជាតិដោយដើរទន្ទឹមនឹងការពង្រឹងនីតិរដ្ឋលើកកម្ពស់ការគោរពសិទ្ធិមនុស្សសម្រាប់បានការបោះឆ្នោតទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទាំងសកលនិងអសកលយ៉ាងទៀងទាត់តាមការកំណត់នៃរដ្ឋធម្មនុញ្ញនិងច្បាប់ប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌និងតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យការពារឆន្ទៈនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋ 6. អនុវត្តការកែតម្រង់រដ្ឋដ៏ស៊ីជម្រៅធានាដល់ការលើកកម្ពស់អភិបាលកិច្ចនៃគ្រប់ស្ថាប័នគ្រប់ថ្នាក់ការពង្រឹងយុត្តិធម៌និងសមត្ថភាពសង្គមការកសាងធនធានមនុស្សប្រកបដោយគុណភាពការផ្តល់សេវាសាធារណៈជូនប្រជាជនប្រកបដោយប្រសិទ្ធភាពនិងការជឿទុកចិត្តការជំរុញកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពតាមរយៈបរិវត្តកម្មឌីជីថលការបង្កើតការងារការផ្តល់ជូនប្រជាជននៅកិច្ចគាំពារសង្គមប្រកបដោយបរិយាបន្នការគ្រប់គ្រងដីធ្លីនិងធនធានធម្មជាតិការធានាចីរភាពផ្នែកបរិស្ថាននិងការកសាងភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុនិងការកែលម្អឥតឈប់ឈរជីវភាពរបស់ប្រជាជន 7. ស្ដារនិងកសាងសង្គមសេដ្ឋកិច្ចពីស្ថានភាពត្រូវបានបំផ្លាញខ្ទេចខ្ទីដល់ឫសគល់ឲ្យរស់ឡើងវិញនិងមានស្ថិរភាពជាជំហានរហូតឈានមកដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយចីរភាពនិងសមត្ថភាពធ្វើឲ្យសង្គមជាតិមានការផ្លាស់ប្ដូរក្នុងការលើកកម្ពស់ជីវភាពនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនហើយបានចេញផុតពីប្រទេសមានចំណូលទាបក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015និងកំពុងប្រឹងប្រែងដើម្បីសម្រេចគោលដៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030 8. គណៈបកបានដឹកនាំប្រជាជនប្រយុទ្ធទប់ស្កាត់ជំងឺឆ្លងរាតត្បាតជាសកល COVID-19 និងអនុវត្តយុទ្ធសាស្ត្រការរីកនៃការស្រោចវ៉ាក់សាំងប្រកបដោយជោគជ័យការពារអាយុជីវិតប្រជាជនមិនឲ្យធ្លាក់ក្នុងជ្រោះមរណៈពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនរក្សាបានលំនឹងសេដ្ឋកិច្ចនិងលំនឹងនៃជីវភាពរបស់ប្រជាជន 9. ការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីបានគត់មុតប្រឆាំងការជ្រៀតជ្រែករបស់បរទេសចូលកិច្ចការផ្ទៃក្នុងកម្ពុជាថែរក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់និងសុខសុវត្ថិភាពសង្គមបានរឹងមាំធ្វើឲ្យបរាជ័យឧបាយកលទុច្ចរិតរបស់ពួកប្រឆាំងជ្រុលនិយមនិងមជ្ឈដ្ឋានអគតិនានាដែលបានប្រើប្រាស់ចលនាបដិវត្តពណ៌ប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ការពារសង្គមជាតិមិនឲ្យធ្លាក់ក្នុងអស្ថិរភាពអសន្តិសុខការបែកបាក់ជាតិនិងសង្គ្រាមសាជាថ្មីទៀតធ្វើឲ្យសង្គមជាតិបន្តដំណើរទៅមុខឥតឈប់លើមាគ៌ាសន្តិភាពប្រជាធិបតេយ្យនីតិរដ្ឋនិងអភិវឌ្ឍន៍ 10. ការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់ជាតិនិងច្បាប់អន្តរជាតិបានស្ដារនិងលើកស្ទួយកិត្តិយសកិត្យានុភាពជាតិលើឆាកអន្តរជាតិពង្រឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្រប់ប្រទេសនិងដៃគូនានាដោយស្មារតីនិងស្មារតីក្នុងរាល់កិច្ចការអន្តរជាតិដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងតាមរយៈការចរចាដោយសន្តិវិធីដោយផ្អែកលើរដ្ឋធម្មនុញ្ញច្បាប់អន្តរជាតិនិងឯកសារពាក់ព័ន្ធនានាកសាងបានខ្សែបន្ទាត់ព្រំដែនប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍន៍សម្ដេចតេជោហ៊ុនសែនគឺជាស្នូលដឹកនាំជាសសរទ្រូងដ៏រឹងមាំរបស់គណៈបកប្រជាជនកម្ពុជានិងជាអគ្គមគ្គុទ្ទេសក៍ដ៏ឆ្នើមនៃប្រជាជនកម្ពុជាឈលលើតថភាពនេះនិងក្នុងស្មារតីធានាការបន្តវេនប្រកបដោយនិរន្តរភាពនៅបុព្វហេតុដ៏ធំធេងនិងយូរលង់របស់គណៈបកប្រជាជនកម្ពុជា
ដែលមានឧត្តមគតិផ្សារភ្ជាប់ជានិច្ចជាមួយជោគវាសនារបស់ប្រទេសជាតិនិងប្រជាជននៅគ្រប់កលៈទេសៈគ្រប់ហេតុការណ៍និងគ្រប់ព្រឹត្តិការណ៍គណៈបកបន្តគាំទ្រពេញទំហឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7នៃរដ្ឋសភានិងគាំទ្រឯកឧត្តមហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដល់រុងរឿងបងប្អូនជនរួមជាតិជាទីស្នេហាក្នុងនាមគណៈបកប្រជាជនកម្ពុជាខ្ញុំសូមសម្ដែងការដឹងគុណយ៉ាងជ្រាលជ្រៅបំផុតជូនបងប្អូនជនរួមជាតិនៅគ្រប់ទិសទីដែលបានផ្ដល់ការគាំទ្រពេញទំហឹងចំពោះការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិងរូបខ្ញុំនៅគ្រប់កលៈទេសៈធ្វើឲ្យសម្រេចបានជោគជ័យដ៏ត្រចះត្រចង់ក្នុងការបម្រើប្រទេសជាតិតាំងពីដំណាក់កាលសង្គ្រោះជាតិពីរបបបល្ល័ង្កពូជសាសន៍រហូតមកដល់បច្ចុប្បន្នការពិតជាក់ស្ដែងបានបង្ហាញថារយៈពេលជាង44ឆ្នាំកន្លងទៅនេះបន្ទាប់ពីជ័យជំនះ7មករាជាប្រវត្តិសាស្ត្រលើរបបបល្ល័ង្កពូជសាសន៍គណៈបកប្រជាជនកម្ពុជាបានផ្សារភ្ជាប់រួមសុខរួមទុក្ខជាមួយប្រជាជនពុះពៀឆ្លងកាត់រាល់ឧបសគ្គដឹកនាំប្រទេសឲ្យចេញផុតពីស្ថានភាពដែលវិនាសតិចទីឈានដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយមោទនភាពជាទីបំផុតកម្ពុជាបានប្រែក្លាយពីវាលពិឃាតនៃរបបបល្ល័ង្កពូជសាសន៍ពីសមរភូមិនៃសង្គ្រាមដ៏រ៉ាំរ៉ៃពីការបែកបាក់ជាតិនិងពីទឹកដីដែលរចនាសម្ព័ន្ធសង្គមត្រូវបំផ្លាញដល់ឫសគល់ទៅជាទឹកដីដែលប្រជាជនបានរស់នៅយ៉ាងសុខដុមរមនាក្នុងសន្តិភាពឯកភាពជាតិអធិបតេយ្យបូរណភាពទឹកដីនិងប្រជាធិបតេយ្យហើយកំពុងរួមសាមគ្គីគ្នាក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយយកអស់កម្លាំងកាយកម្លាំងចិត្តដើម្បីបន្តកសាងនិងការពារមាតុភូមិនេះជាការផ្លាស់ប្ដូរដ៏ធំធេងរបស់ប្រជាណាចក្រកម្ពុជានៅក្នុងនីតិកាលទី6នៃរដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលមានរូបខ្ញុំជានាយករដ្ឋមន្ត្រីបានការពារយ៉ាងរឹងមាំនៅសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសង្គមនិងធានាដល់ការរស់នៅដ៏សុខសាន្តរបស់ប្រជាជនការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការពង្រឹងពង្រីកប្រជាធិបតេយ្យសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានគោរពការពារនិងលើកស្ទួយវិស័យសេដ្ឋកិច្ចសង្គមវប្បធម៌អប់រំសុខាភិបាលការងារនិងវិស័យផ្សេងទៀតកាន់តែមានភាពរីកចម្រើនផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រទឹកស្អាតអណ្ដូងទឹកភ្លើងអគ្គិសនីប្រព័ន្ធព័ត៌មានរោងចក្រកសិដ្ឋានសំណង់តូចធំមជ្ឈមណ្ឌលពាណិជ្ជកម្មសាលារៀនមន្ទីរពេទ្យវត្តអារាមត្រូវបានកសាងពង្រីកទាំងនៅទីក្រុងជនបទនិងតំបន់ព្រំដែនពេលត្រូវប្រឈមនឹងការឆ្លងរាតត្បាតនៃជំងឺ Covid-19 រាជរដ្ឋាភិបាលបានដឹកនាំការប្រយុទ្ធទប់ស្កាត់ជំងឺដ៏កាចសាហាវនេះប្រកបដោយជោគជ័យ
ការពារបានអាយុជីវិតប្រជាជនរក្សាបានដំណឹងជីវភាពលឹងដំណឹងសេដ្ឋកិច្ចនិងធ្វើឲ្យសេដ្ឋកិច្ចជាតិអាចងើបឡើងវិញយ៉ាងឆាប់រហ័សក្រោយវិបត្តិជំងឺ COVID-19 រាជរដ្ឋាភិបាលក៏បានដាក់ចេញនូវវិធានការជាច្រើនដើម្បីលើកស្ទួយផលិតកម្មបង្កើនការងារនិងមុខរបររបស់ប្រជាជនពង្រឹងសេវាសាធារណៈពង្រឹងប្រព័ន្ធយុត្តិធម៌សង្គមនិងលើកកម្ពស់ការគាំពៀសង្គមសម្រាប់ប្រជាជនគ្រប់រូបជាពិសេសប្រជាជនក្រីក្រនិងងាយរងគ្រោះទន្ទឹមនឹងភាពរឹងមាំនៃកត្តាផ្ទៃក្នុងជាតិកិច្ចការអនុភាពកម្ពុជាកាន់តែបានលើកកម្ពស់នៅលើឆាកអន្តរជាតិជាពិសេសតាមរយៈជោគជ័យនៃការរៀបចំដឹកនាំកិច្ចប្រជុំកំពូលអាស៊ានលើកទី41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានាការរៀបចំអង្គរសង្ក្រាន្តការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ការអនុវត្តនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់និងស្មារតីមនុស្សធម៌ដ៏ធំធេងបានធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់កម្ពុជាកាន់តែលេចត្រដែតឡើងឆ្លងតាមសមិទ្ធផលដ៏ថ្លៃថ្លានេះបានបង្ហាញច្បាស់ថាប្រជាណាចក្រកម្ពុជាបាននិងកំពុងធ្វើដំណើរទៅមុខលើមាគ៌ាដ៏ត្រឹមត្រូវប្រកបដោយក្តីសង្ឃឹមជឿជាក់និងឆ្ពោះទៅរកអនាគតភ្លឺស្វាងបងប្អូនជនរួមជាតិជាទីស្នេហានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ត្រូវនៅថ្ងៃអាទិត្យ6កើតខែទុតិយាសាទឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ខាងមុខនេះជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ដែលនឹងបង្កើតរាជរដ្ឋាភិបាលសម្រាប់នីតិកាលថ្មីដើម្បីដឹកនាំប្រទេសរយៈពេល5ឆ្នាំតទៅមុខទៀតអាស្រ័យហេតុនេះសូមបងប្អូនជនរួមជាតិដែលបានឃើញច្បាស់ហើយនៅសកម្មភាពសមិទ្ធផលលើគ្រប់វិស័យនិងកម្មវិធីនយោបាយដ៏ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជាសូមអញ្ជើញទៅបោះឆ្នោតនិងបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាចផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតឲ្យបានគ្រប់គ្រាកុំបីខានដើម្បីធានាថែរក្សាសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិជាបន្តទៀតគណៈបកប្រជាជនកម្ពុជាប្រាជ្ញាអនុវត្តកម្មវិធីនយោបាយដែលបានប្រកាសជូនជនរួមជាតិឲ្យបានសម្រេចជោគជ័យបង្កើតសមិទ្ធផលធំថ្មីទៀតជូនជាតិនិងធ្វើឲ្យប្រជាជនមានជីវភាពកាន់តែសម្បូរសប្បាយរស់នៅយ៉ាងសុខដុមរមនាក្នុងសង្គមប្រកបដោយការគោរពតម្លៃមនុស្សប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌សូមប្រសិទ្ធពរជូនបងប្អូនជនរួមជាតិទាំងអស់បានប្រកបនៅពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេនៈកុំបីគ្លៀងគ្លាឡើយសូមអរគុណសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាចផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងចំពោះខ្ញុំបាទវានៅក្នុងការដឹកនាំរបស់គណៈបកប្រជាជនមានភាពល្អប្រសើរដល់
ជាជននឹងថាវាមានយើងមានសេរីភាពមានការរៀនសូត្រឲ្យបានគ្រប់គ្រាន់នៅពេលដែលគាត់ចាប់អាដប់គាត់អាចទៅបន្តការសិក្សានៅតាមសាកលវិទ្យាល័យឬក៏ទទួលបានហារូបករណ៍ផ្សេងៗដែលរដ្ឋាភិបាលយើងបានផ្ដល់ឲ្យអញ្ចឹងគាត់អាចជ្រើសរើសនៅអ្វីដែលគាត់ស្រឡាញ់ហើយនៅពេលដែលគាត់បានចាប់នៅសាកលវិទ្យាល័យអញ្ចឹងគាត់អាចមានការងារនិងជំនាញច្បាស់លាស់ទៅតាមអ្វីដែលគាត់បានរៀនសូត្រនិយាយរួមទៅក្មេងសម័យឥឡូវមានឱកាសច្រើនក្នុងការចូលក្នុងវិស័យផ្សេងមិនថាវិស័យគ្រូបង្រៀនឬក៏វិស័យខាងសុខាភិបាលអីច្រើននៅឱកាសច្រើនក្នុងការចូលអញ្ចឹងដោយសារការបណ្ដុះបណ្ដាលពីសាលាអប់រំពីសាលាអញ្ចឹងធ្វើឲ្យគាត់មានឱកាសបានច្រើនមរតកនៃមហានគរយុវជនកម្ពុជាបានទទួលការមើលថែអប់រំអភិវឌ្ឍសមត្ថភាពទាំងក្នុងនិងក្រៅប្រទេសទទួលបានការងារក្នុងវិស័យសាធារណៈនិងផ្នែកឯកជនព្រមទាំងបាននឹងកំពុងបំពេញការងារប្រកបដោយភាពជឿជាក់ទទួលខុសត្រូវនិងមានប្រសិទ្ធភាពទាំងក្នុងវិស័យនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាឆ្ពោះទៅបំណងប្រាថ្នារបស់ប្រជាពលរដ្ឋរស់នៅក្នុងប្រទេសដែលមានការអភិវឌ្ឍទាន់សម័យជឿនលឿនសម្បូររុងរឿងសកម្មភាពរបស់យុវជនសម័យតេជោបានឆ្លុះបញ្ចាំងពីសក្តានុពលរបស់យុវជនខ្មែរដែលពោរពេញដោយឆន្ទៈទឹកចិត្តហ៊ានលះបង់ពេលវេលានិងកម្លាំងកាយដើម្បីរួមគ្នានាំសង្គមកម្ពុជាឆ្ពោះទៅមុខប្រកបដោយសក្តានុពលនិងឧត្តមភាពជានិរន្តរ៍យើងរួមគ្នាស្មារតីស្មាររួមចិនតែមួយជាតិត្រូវការរូបពួងយើងហើយគុំកន្តើយយុវជនប្រុសស្រីរោមអត្តន័យនយោបាយឈ្នះយុវជនកម្ពុជាពិតជាដើរតួនាទីសំខាន់នៅក្នុងសង្គមកម្ពុជាសម័យតេជោហើយយុវជនយើងក៏ខិតខំប្រឹងប្រែងបាទពង្រឹងសមត្ថភាពហើយនឹងចូលរួមចំណែកនៅគ្រប់ការងាររួមទាំងការងារសង្គមការងារជួយអភិវឌ្ឍសហគមន៍ការងារអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាការជួយធ្វើយ៉ាងណាឲ្យកម្ពុជានេះអភិវឌ្ឍប្រកបដោយចីរភាពបាទជាពិសេសគឺរក្សាបាននៅសុខសន្តិភាពនិងធានាបាននៅសុខុមាលភាពសង្គមហើយម្យ៉ាងវិញទៀតគឺជីវភាពរបស់ប្រជាជនយើងកាន់តែកើនឡើងកាន់តែកម្ពុជាកាន់តែរីកចម្រើនឡើងយើងពិនិត្យមើលលើប្រវត្តិនៃគណបកប្រជាជនកម្ពុជាដែលបានចាប់បដិសន្ធិតាំងពីឆ្នាំ1951យុវជនកម្ពុជាបានចូលរួមយ៉ាងសកម្មក្នុងចលនាតស៊ូស្វិតស្វាញទាមទារឯករាជ្យពីអាណានិគមចេញមុខធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីសង្គ្រោះទឹកដីចូលរួមដឹកនាំកសាងនិងការពារប្រទេសទប់ស្កាត់ការវិលត្រឡប់ជាថ្មីនៃរបបប្រល័យពូជសាសន៍បន្ទាប់មកបានបង្រួបបង្រួមជាតិបង្រួបបង្រួមទឹកដីនាំយកជូនប្រជាជននិងប្រទេសជាតិនៅសុខសន្តិភាពស្ថិរភាពនយោបាយវឌ្ឍនភាពរហូតដល់សព្វថ្ងៃពីមួយជំនាន់ទៅមួយជំនាន់គណបកប្រជាជនកម្ពុជានៅតែបន្តបេសកកម្មប្រមូលផ្ដុំយុវជនគ្រប់ទិសទីជាកម្លាំងមហាសាមគ្គីក្នុងការរួមចំណែកដឹកនាំនាវាកម្ពុជាជាមួយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមយុវជនសម័យតេជោបានចូលរួមថែរក្សាសន្តិភាពតាមរយៈទី1ការជួយទប់ស្កាត់ការវិលត្រឡប់មកវិញនៅសង្គ្រាមនិងជម្លោះបែកបាក់គ្រប់រូបភាពទី2ការជួយថែរក្សាការពារសមិទ្ធផលដែលបានកើតមានឡើងក្នុងរយៈកាលជាង40ឆ្នាំកន្លងមកនេះក្រោមការដឹកនាំរបស់គណបកប្រជាជនកម្ពុជានិងទី3ការបន្តចូលរួមកសាងនូវសមិទ្ធផលវិជ្ជមាននានាបន្ថែមទៀតដើម្បីជាគុណប្រយោជន៍ជូនជាតិនិងទុកជាកេរដំណែលសម្រាប់ជំនាន់ក្រោយៗទៀតយុវជនគណបកប្រជាជនកម្ពុជាក៏បាននឹងកំពុងរួបរวมសាមគ្គីគ្នាស្មោះត្រង់នឹងគ្នាទៅវិញទៅមកតាំងចិត្តបំពេញការងារតាមការចាត់តាំងរបស់បកឲ្យបានល្អមានឆន្ទៈមោះមុតក្នុងការចូលរួមក្នុងបេសកកម្មកសាងជាតិមាតុភូមិដើម្បីចូលរួមចំណែកបន្តថែរក្សាសមិទ្ធផលវិជ្ជមានដែលយុវជនជំនាន់មុនបានបន្សល់ទុកឲ្យ
ព្រមទាំងខិតខំបង្កើតសមិទ្ធផលវិជ្ជមានថ្មីៗបន្ថែមទៀតដើម្បីសុខសន្តិភាពភាពសម្បូរសប្បាយនិងសុភមង្គលរបស់ប្រទេសជាតិក្នុងរយៈកាលកន្លងមកនេះសេដ្ឋកិច្ចកម្ពុជាសម្រេចបាននូវកំណើនយ៉ាងលឿនដែលបានអនុញ្ញាតឲ្យរដ្ឋាភិបាលអាចរំដោះប្រជាជនជាច្រើនលាននាក់ចេញពីភាពក្រីក្រនិងបានប្រែក្លាយប្រទេសកម្ពុជាពីប្រទេសក្រីក្រទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015និងកំពុងសម្ដៅទៅរកការសម្រេចបាននៅចក្ខុវិស័យនៃការប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030និងឆ្ពោះទៅជាប្រទេសមានចំណូលខ្ពស់ក្នុងឆ្នាំ2050សមិទ្ធផលនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចទាំងនេះគឺសម្រេចបានដោយសារកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាក្នុងនោះក៏មានការចូលរួមនៃការលូតលាស់ក្នុងវិស័យឯកជនតាមរយៈការបង្កភាពអំណោយផលដល់បរិយាកាសធុរកិច្ចនិងការពង្រឹងការប្រកួតប្រជែងនៅក្នុងរបបសេដ្ឋកិច្ចទីផ្សារសេរីដែលក្នុងនោះយុវជនកម្ពុជាជាច្រើនបាននឹងកំពុងដឹកនាំដល់ផ្នែកទាំងនេះក្នុងន័យនេះរាជរដ្ឋាភិបាលតែងបានខិតខំប្រឹងប្រែងនិងបានដាក់ចេញនូវគោលនយោបាយយុទ្ធសាស្ត្រនិងវិធានការកែតម្រង់មុតស្រួចជាបន្តបន្ទាប់សម្ដៅគាំទ្រដល់ការលូតលាស់របស់វិស័យឯកជនជាពិសេសធុរកិច្ចរបស់យុវជនជាក់ស្ដែងសេដ្ឋកិច្ចរបស់កម្ពុជាអាចងើបឡើងវិញចេញពីវិបត្តិជំងឺ COVID-19 បានយ៉ាងឆាប់រហ័សជាមួយនឹងកំណើនជាង 3% ក្នុងឆ្នាំ2021ហើយសេដ្ឋកិច្ចកម្ពុជាក៏ត្រូវបានប៉ាន់ប្រមាណថាមានកំណើន 5.2% នៅឆ្នាំ2022និងប្រមាណជាង 5.6% នៅឆ្នាំ2023មួយវិញទៀតយុវជនកម្ពុជាបានរៀបចំអង្គការចាត់តាំងយុវជនគណបកប្រជាជនកម្ពុជានៅក្រៅប្រទេសចំពោះសមិទ្ធផលការងារទាំងឡាយដែលសម្រេចបានរួមគ្នាក្នុងរយៈកាលកន្លងមកនេះដែលជាការចូលរួមចំណែកមួយយ៉ាងសំខាន់ក្នុងការបន្តបបផែនបម្រើជាតិមាតុភូមិរបស់គណបកប្រជាជនកម្ពុជាយើងចេញទៅគឺគោលដៅបំផុតគឺផ្សព្វផ្សាយអំពីការពិតអំពីគោលនយោបាយនិងសមិទ្ធផលដែលកើតមាននៅក្នុងប្រទេសរបស់យើងឲ្យបងប្អូនខ្មែរនៅក្រៅប្រទេសបានដឹងនិយាយតែពីការពិតនិយាយអត់មានពូជកុហកឲ្យឃើញថាគោលនយោបាយគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសបានធ្វើអីខ្លះហើយអ៊ំពូមីងបងប្អូនជឿចោះគណៈបកប្រជាជនកម្ពុជាដែលដឹកនាំប្រទេសមិនបំផ្លាញប្រទេសទេនេះគឺជាគោលការណ៍សច្ចធម៌ដែលយើងបានចេញទៅផ្សព្វផ្សាយអាយឧត្តមបណ្ឌិតហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានយុវជនគណៈបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលបានកសាងស្នាដៃជាច្រើនក្នុងវិស័យការពារជាតិមាតុភូមិនិងភារកិច្ចការងារសម្រាប់សង្គមនិងប្រជាជនកម្ពុជាអាយឧត្តមបានសម្រេចស្នាដៃនៅក្នុងឆាកអន្តរជាតិក្នុងបបផែនប្រជាជននិងប្រទេសកម្ពុជាផ្សេងជាច្រើនថែមទៀតនៅក្នុងសន្និបាតគណៈកម្មាធិការកណ្ដាលលើកទី43អាណត្តិទី5របស់គណៈបកប្រជាជនកម្ពុជាដែលបានប្រារព្ធធ្វើឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងសម្ដេចអគ្គមហាពញាចក្រីហេសំរិនប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022កន្លងទៅអាយឧត្តមហ៊ុនម៉ាណែតបានទទួលការគាំទ្រយ៉ាងខ្លាំងក្លាពីថ្នាក់ដឹកនាំសមាជិកសមាជិកានៃគណៈបកប្រជាជនកម្ពុជានិងបានជាប់ឆ្នោតជ្រើសតាំងបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី7ឆ្នាំ2023អាយឧត្តមបណ្ឌិតហ៊ុនម៉ាណែតត្រូវបានគណៈបកប្រជាជនកម្ពុជាផ្ដល់សេចក្តីទុកចិត្តជាបេក្ខជនឈរនៅលេខរៀងទី1
ក្នុងមណ្ឌលរាជធានីភ្នំពេញបេក្ខជនដែលមានលក្ខណៈសម្បត្តិមានការវិនិច្ឆ័យថាល្អគ្រប់ជ្រុងជ្រោយក៏ត្រូវបានសាទរនិងគោរពស្រឡាញ់ពេញបេះដូងពីប្រជាពលរដ្ឋគ្រប់ស្រទាប់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធជាថ្នាក់ដឹកនាំបន្តវេនប្រកបដោយធម៌ពលនិងគតិបណ្ឌិតថ្លៃថ្លាដើម្បីបម្រើជាតិមាតុភូមិឲ្យមានការរីកចម្រើនរុងរឿងនាពេលអនាគតយុវជនកម្ពុជាទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនឹងអញ្ជើញទៅបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះយកជ័យជំនះជូនគណៈបកប្រជាជនកម្ពុជាជូនសម្ដេចតេជោហ៊ុនសែនបន្តធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិរក្សាសុខសន្តិភាពនិងការអភិវឌ្ឍថ្មីៗបន្ថែមទៀតនិងគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាអ្នកបន្តវេនដឹកនាំប្រទេសជាតិនាពេលអនាគតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដល់រុងរឿងអិសរាជជននៃគណៈបកប្រជាជនកម្ពុជាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកនយោបាយប្រសូតចេញពីប្រជាជនបម្រើប្រជាជនដោយបានគ្រប់គ្រងកាន់អំណាចនៅក្នុងប្រទេសកម្ពុជាតាំងតែពីឆ្នាំ1979មកគណៈបកដ៏ធំនេះត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ដែលនៅពេលនោះមានឈ្មោះថាបកប្រជាជនបដិវត្តន៍ខ្មែរក្រោយពីបានផ្ដួលរំលំរបបខ្មែរក្រហមក្នុងមហាជ័យជំនះនាថ្ងៃទី7ខែមករាឆ្នាំ1979មកគណៈបកប្រជាជនកម្ពុជាបានគ្រប់គ្រងប្រទេសនៅក្នុងដំណាក់កាលបន្តបន្ទាប់គឺសម័យកាលសាធារណរដ្ឋប្រជាមានិតកម្ពុជាពីឆ្នាំ1979ដល់ឆ្នាំ1989និងរដ្ឋកម្ពុជាពីឆ្នាំ1989ដល់ឆ្នាំ1991រហូតមកទល់នឹងពេលបច្ចុប្បន្ននិងបន្តទៅថ្ងៃអនាគតគណៈបកប្រជាជនជានិច្ចកាលបានដាក់ចេញគោលនយោបាយប្រកបដោយភាពប្រាកដនិយមនិងមានសកម្មភាពជាក់ស្ដែងក្នុងការការពារប្រទេសជាតិការពារបូរណភាពទឹកដីនិងលើកស្ទួយផលប្រយោជន៍ជាតិប្រជាជននិងគណៈបកប្រជាជនបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាដែលបាននាំទៅដល់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991និងការចាប់បដិសន្ធិព្រះរាជាណាចក្រកម្ពុជាទី2ក្រោមការដឹកនាំរបស់គណៈបកប្រជាជនប្រទេសកម្ពុជាបានប្រែក្លាយពីប្រទេសមួយដែលត្រូវបានហែកហួរដោយសង្គ្រាមគ្រោះប្រល័យពូជសាសន៍ប្រែក្លាយទៅជាប្រទេសសេដ្ឋកិច្ចបើកចំហប្រជាពលរដ្ឋមានប្រាក់ចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015គោលបំណងរបស់គណៈបកប្រជាជនកម្ពុជាគឺបន្តដឹកនាំប្រទេសជាតិឲ្យកម្ពុជាប្រែក្លាយទៅជាប្រទេសមួយដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដោយមើលឃើញពីអំពើប្រល័យពូជសាសន៍នៃនយោបាយវាលពិឃាតកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុល ពត នាវេលាម៉ោង 9 យប់ថ្ងៃទី20ខែមិថុនាឆ្នាំ1977គឺចំថ្ងៃ5កើតខែអាសាឍឆ្នាំម្សាញ់នពស័កពុទ្ធសករាជ2521លោកហ៊ុនសែនបានចាកចេញទាំងទឹកភ្នែកនិងការឈឺចាប់ចោលទឹកដីកំណើតចោលភរិយាជាទីស្រឡាញ់ដែលមានផ្ទៃពោះ5ខែលោកចាប់ផ្ដើមយកជីវិតធ្វើជាដើមទុនដើម្បីធ្វើការតស៊ូរំដោះជាតិសង្គ្រោះប្រជាជនកម្ពុជាដែលក្នុងនោះក៏មានទាំងគ្រួសារនិងប្រពន្ធជាទីស្រឡាញ់របស់លោកផងដែរនៅឆ្នាំ1978លោកហ៊ុនសែនបានក្លាយទៅជាស្នូលរបស់ក្រុមអ្នកតស៊ូស្នេហាជាតិនិងជាសមាជិកស្ថាបនិកអង្គការរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលបានបង្កើតឡើងនៅថ្ងៃទី2ខែធ្នូឆ្នាំ1978
ដោយមានការសហការជាមួយចលនាស្នេហាជាតិនានារណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានធ្វើការប្រយុទ្ធសង្គ្រោះប្រទេសជាតិនិងប្រជាជនកម្ពុជាពីរបបប៉ុលពតបានសម្រេចមហាជោគជ័យទាំងស្រុងនៅថ្ងៃទី7មករាឆ្នាំ1979តាមរយៈឆន្ទៈដ៏មុតស្រួចក្នុងការការពារបុព្វហេតុជាតិមាតុភូមិនិងប្រជាជនជាពិសេសពលិកម្មដែលបូជាទៅដោយសាច់ស្រស់ឈាមស្រស់ក្នុងការទប់ស្កាត់មិនឲ្យមានការវិលត្រឡប់វិញរបស់របបប្រល័យពូជសាសន៍ប៉ុលពតការបង្រួបបង្រួមឯកភាពជាតិនិងការអភិវឌ្ឍប្រទេសជាតិលោកហ៊ុនសែនគឺជាស្ថាបត្យករសន្តិភាពនិងការអភិវឌ្ឍដ៏មោះមុតមួយរូបរបស់ប្រជាជនឆ្លងតាមការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពនិងដំណើរការប្រជាធិបតេយ្យសេរីពហុបករបស់កម្ពុជាក្នុងការបោះឆ្នោតសកលនៅឆ្នាំ1993បានបង្កើតឡើងនូវរដ្ឋធម្មនុញ្ញនិងចាប់ពីឆ្នាំ1993ដល់ឆ្នាំ1998លោកហ៊ុនសែនបានក្លាយទៅជាអ្នកដឹកនាំជោគវាសនាប្រទេសកម្ពុជាជាបន្តបន្ទាប់ទៀតក្នុងតំណែងជាសហនាយករដ្ឋមន្ត្រីនិងពេលវេលាក្រោយទៀតបានទទួលតំណែងជានាយករដ្ឋមន្ត្រីទី2ក្នុងរាជរដ្ឋាភិបាលចម្រុះលើកដំបូងរបស់កម្ពុជានៅក្នុងតំណែងដឹកនាំគ្រប់គ្រងប្រទេសជាតិគឺជានិច្ចកាលលោកបានបង្ហាញដល់សហគមន៍តំបន់និងអន្តរជាតិបានឃើញថាកម្ពុជាមានអ្នកដឹកនាំដ៏ឃ្លាវខ្លាប្រកបដោយទស្សនវិស័យដ៏ខ្ពង់ខ្ពស់ក្នុងការបម្រើប្រទេសប្រជាពលរដ្ឋកម្ពុជានិងជាសកម្មជនដ៏ហានខ្លាមុតមាំស្វាហាប់ក្នុងការការពារជាដាច់ខាតនៅមនុញ្ញផលសមិទ្ធផលជាតិអធិបតេយ្យជាតិនិងធ្វើឲ្យសម្រេចនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខែកក្កដាឆ្នាំ1998ការបោះឆ្នោតសកលជាលើកទី2នៅកម្ពុជាបានដំណើរការហើយនាំជោគជ័យឲ្យគណៈបកប្រជាជនកម្ពុជាបន្តគ្រប់គ្រងប្រទេសដែលមានសម្ដេចហ៊ុនសែនជាអនុប្រធានគណៈបកសម្ដេចហ៊ុនសែនបានក្លាយជានាយករដ្ឋមន្ត្រីដឹកនាំរាជរដ្ឋាភិបាលចម្រុះទី2ដែលមានគណៈបកនយោបាយធំពីរចូលរួមគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនស៊ីនប៉ិចហើយបានប្រកាសជាឱឡារិកថារដ្ឋាភិបាលរបស់លោកគឺជារដ្ឋាភិបាលសេដ្ឋកិច្ចក្រោមការដឹកនាំរបស់សម្ដេចគឺនៅឆ្នាំនោះហើយកម្ពុជាបានក្លាយជាសមាជិកទី10របស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អាស៊ានដោយត្រូវបានប្រកាសទទួលស្គាល់ជាផ្លូវការនៅថ្ងៃទី30ខែមេសាឆ្នាំ1999និងជាឆ្នាំមាសរបស់កម្ពុជាដែលបានបញ្ចប់ទាំងស្រុងការគំរាមកំហែងរបស់ពួកខ្មែរក្រហមបង្រួបបង្រួមជាតិឯកភាពទឹកដីកម្ពុជាទាំងមូលតាមរយៈមាគ៌ានៃនយោបាយឈ្នះឈ្នះថ្ងៃទី20ខែមិថុនាឆ្នាំ2015សន្និបាតគណៈកម្មាធិការកណ្ដាលលើកទី38អាណត្តិទី5របស់គណៈបកប្រជាជនកម្ពុជាបានបោះឆ្នោតដោយផ្ទាល់និងដោយសម្ងាត់ជ្រើសតាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធានគណៈបកជំនួសសម្ដេចអគ្គមហាធម្មពោធិសាលជាស៊ីមដែលបានទទួលមរណភាពថ្ងៃទី21ខែសីហាឆ្នាំ2018ក្នុងនាមជាប្រមុខដឹកនាំប្រទេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជួបពិភាក្សាជាមួយថ្នាក់ដឹកនាំនៃគណៈបកនយោបាយដែលបានចូលរួមបោះឆ្នោតជាតិឆ្នាំ2018ស្ដីពីការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដើម្បីរួបរวมគ្នាជាស្នូលនៃមហាសាមគ្គីភាពនិងឯកភាពជាតិពិតប្រាកដតាមគន្លងលទ្ធិប្រជាធិបតេយ្យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចជាអគ្គមគ្គុទ្ទេសក៍ឯកនិងជាអគ្គស្ថាបនិកដ៏ឆ្នើមនៃនយោបាយឈ្នះឈ្នះសម្ដេចបាននាំមកនូវសុខសន្តិភាពស្ថិរភាពនយោបាយដែលជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍសង្គមរក្សាបាននូវកំណើនសេដ្ឋកិច្ចធ្វើឲ្យប្រជាជនរស់នៅប្រកបដោយភាពសុខដុមរមនាសម្ដេចអគ្គមហាពញាចក្រីហេងសំរិននៅក្នុងរបាយការណ៍ដែលបានបញ្ជូនទៅកាន់មហាសន្និបាតលើកទី5របស់គណៈបកប្រជាជនកម្ពុជាដែលបានធ្វើឡើងពីថ្ងៃទី13ដល់ទី16ខែតុលាឆ្នាំ1985បានកត់សម្គាល់ជាប្រវត្តិសាស្ត្រថារដ្ឋបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានបំផ្លាញរាល់ជំរំមូលដ្ឋានទាំង16ស្ថិតនៅតាមបន្ទាត់ព្រំដែនជាមួយប្រទេសជិតខាងគោលបំណង3របស់បកក្នុងអំឡុងឆ្នាំ1986ដល់ឆ្នាំ1990គឺបានបង្ហាញនៅឧត្តមភាពយោធានៅតាមព្រំដែន
និងនៅក្នុងប្រទេសដើម្បីទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបឃោឃៅពីអតីតកាលការអភិវឌ្ឍនយោបាយយោធានិងអំណាចសេដ្ឋកិច្ចហើយនឹងពង្រឹងទំនាក់ទំនងពិសេសជាមួយប្រទេសនានាទៀតផងដែរសូមជម្រាបជូនថានៅក្នុងដំណាក់កាលដំបូងលោកហេងសំរិនធ្លាប់កាន់តំណែងជាអគ្គលេខាធិការបកប្រជាជនបដិវត្តន៍កម្ពុជានិងធ្លាប់កាន់តំណែងជាប្រធានក្រុមប្រឹក្សារដ្ឋនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាផងដែរដោយមើលឃើញពីការប្រឹងប្រែងនិងការរួមចំណែកដ៏ធំធេងប្រកបដោយឆន្ទៈចំពោះបុព្វហេតុបង្រួបបង្រួមជាតិសន្តិភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមលោកហេងសំរិនត្រូវបានព្រះមហាក្សត្រនរោត្តមសីហនុប្រទានគោរមងារជាសម្ដេចអគ្គមហាពេញចក្រីហេងសំរិននាថ្ងៃទី1ខែកុម្ភៈឆ្នាំ1994សម្ដេចអគ្គមហាពេញចក្រីហេងសំរិនជាព្រឹទ្ធាចារ្យមួយរូបរបស់គណៈបកប្រជាជនកម្ពុជានិងជាប្រធានកិត្តិយសរបស់គណៈបកប្រជាជនកម្ពុជាសម្ដេចមានស្នាដៃនិងកិត្តិស័ព្ទក្នុងការដឹកនាំស្ថាប័ននីតិបញ្ញត្តិរដ្ឋសភានិងជាអិសរាជជនជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាជាថ្នាក់ដឹកនាំរដ្ឋសភាបានចូលរួមការពារផលប្រយោជន៍ប្រទេសជាតិនៅក្នុងព្រឹត្តិការណ៍នានាជាអន្តរជាតិនិងជាមួយប្រទេសជាច្រើនក្នុងទំនាក់ទំនងរដ្ឋសភានិងការលើកដំកើងសង្គមប្រជាធិបតេយ្យសម្ដេចពញាចក្រីតែងតែចោះជួបប្រស័យជាមួយប្រជាជនស្វែងយល់ពីសុខពីទុក្ខបានដឹងពីបំណងប្រាថ្នារបស់ប្រជាជននិងបានជួយប្រជាជនរស់នៅមូលដ្ឋានស្រុកឃុំភូមិដោយចូលរួមយ៉ាងសកម្មក្នុងការជួយកសាងនូវសមិទ្ធផលសង្គមមានសាលារៀនវត្តអារាមនិងហេដ្ឋារចនាសម្ព័ន្ធជនបទសម្ដេចពញាចក្រីហេងសំរិនបានទទួលសញ្ញាបត្រជាច្រើនដែលបានពីការសិក្សានិងខ្លះទៀតបានពីបទពិសោធន៍ការងារសម្ដេចក្រឡាហោមសខេងសម្ដេចក្រឡាហោមសខេងជាកម្លាំងតស៊ូមួយរូបរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងចលនារំដោះប្រទេសជាតិចាប់តាំងពីប្រទេសបានរំដោះរួចផុតពីរបបប្រល័យពូជសាសន៍រហូតមកទល់នឹងពេលបច្ចុប្បន្នសម្ដេចក្រឡាហោមសខេងសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលរបស់គណៈបកអនុប្រធានគណៈបកប្រជាជនកម្ពុជាក្រសួងមហាផ្ទៃដែលគ្រប់គ្រងដឹកនាំដោយសម្ដេចក្រឡាហោមសខេងមានបេសកកម្មដឹកនាំគ្រប់គ្រងរដ្ឋបាលដែនដីគ្រប់ថ្នាក់លើវិស័យនយោបាយរដ្ឋបាលគ្រប់គ្រងកងកម្លាំងនគរបាលជាតិលើវិស័យសន្តិសុខជាតិសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមក្នុងដែនសមត្ថកិច្ចរាជធានីខេត្តទាំង25របស់ព្រះរាជាណាចក្រកម្ពុជាក្នុងនាមជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចសខេងបានដឹកនាំសម្របសម្រួលគាំទ្រដល់រដ្ឋបាលថ្នាក់ក្រោមជាតិឲ្យអនុវត្តមុខងារត្រឹមត្រូវតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនានាជាពិសេសគឺការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងសុខដុមនីយកម្មសង្គមជាតិក្នុងតួនាទីនេះសម្ដេចក្រឡាហោមបានបញ្ជាដឹកនាំកងកម្លាំងនគរបាលជាតិគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តព្រមទាំងសហការសម្របសម្រួលជាមួយសមត្ថកិច្ចពាក់ព័ន្ធដទៃទៀតក្នុងការថែរក្សាការពារសន្តិសុខជាតិពង្រឹងសណ្ដាប់ធ្នាប់សាធារណៈនិងធានាសុវត្ថិភាពសង្គមក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសកាតព្វកិច្ចរបស់រដ្ឋបាលដែនដីគ្រប់ថ្នាក់ក្នុងការបម្រើប្រជាពលរដ្ឋប្រកបដោយគណនេយ្យភាពបញ្ជាដឹកនាំដល់អង្គភាពពាក់ព័ន្ធចំណុះក្រសួងមហាផ្ទៃនិងរដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការផ្តល់សេវារដ្ឋបាលប្រកបដោយគុណភាពតម្លាភាពប្រសិទ្ធភាពនិងឆ្លើយតបទាន់ពេលវេលាទៅនឹងតម្រូវការសំណូមពររបស់ប្រជាពលរដ្ឋពិនិត្យនិងចូលរួមលើកយោបល់ពាក់ព័ន្ធនីតិវិធីនិងដំណើរការនៃការបោះឆ្នោតសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធក្នុងការរៀបចំទីតាំងភូមិឋានរបស់ប្រជាពលរដ្ឋឲ្យស្របទៅតាមលក្ខណៈភូមិសាស្ត្រទំនៀមទម្លាប់ប្រពៃណីវប្បធម៌សាសនារបស់ប្រជាពលរដ្ឋលក្ខនិងលក្ខសម្ដេចក្រឡាហោមសខេងបានចូលរួមក្នុងការពង្រីកកិត្យានុភាពកម្ពុជាជានីតិរដ្ឋនៅគ្រប់វេទិកាប្រស្រ័យទាក់ទងការងារក៏ដូចជាក្នុងកិច្ចសហប្រតិបត្តិការជាមួយអង្គការអន្តរជាតិនិងជាមួយប្រទេសជាមិត្តសម្ដៅធានាការពារបាននៅអត្ថប្រយោជន៍របស់ប្រជាជនសម្ដេចវិបុលសេនាភក្តីសាយឈុំសម្ដេចវិបុលសេនាភក្តីសាយឈុំសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលរបស់គណៈបកអនុប្រធានគណៈបកប្រជាជនកម្ពុជា
ក្នុងនាមជាអនុប្រធានទី1នៃព្រឹទ្ធសភាសម្ដេចវិបុលសេនាភក្តីសៃឈុំបានបម្រើជាប្រធានស្ដីទីព្រឹទ្ធសភានៅពេលអវត្តមានរបស់សម្ដេចធម្មពោធិសាលជាស៊ីមក្រោយពីសម្ដេចជាស៊ីមបានទទួលមរណភាពសម្ដេចវិបុលសេនាភក្តីសៃឈុំត្រូវបានជ្រើសតាំងជាប្រធានព្រឹទ្ធសភាជាឯកច្ឆន្ទនៅថ្ងៃទី9 ខែមិថុនាឆ្នាំ2015ដោយមានសមាជិកព្រឹទ្ធសភាចំនួន51រូបការងារពិនិត្យនិងឲ្យយោបល់ផ្ដើមឡើងដោយការបង្ហាញរបាយការណ៍របស់គណៈកម្មការជំនាញការឆ្លើយបំភ្លឺបកស្រាយរបស់តំណាងរាជរដ្ឋាភិបាលម្ចាស់សេចក្តីព្រាងច្បាប់ឬសេចក្តីស្នើច្បាប់ឬបញ្ហាទាំងពួងប្រព្រឹត្តទៅក្រោមបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាដែលដឹកនាំដោយសម្ដេចសៃឈុំដើម្បីបំពេញមុខងារតាមដានការអនុវត្តច្បាប់ព្រឹទ្ធសភាដែលមានសម្ដេចសៃឈុំជាប្រធាននិងមានគណៈកម្មការជំនាញចំនួន10ដែលទទួលខុសត្រូវតាមវិស័យជាសមត្ថកិច្ចរបស់ខ្លួនដោយគណៈកម្មការនីមួយៗបំពេញការងារទៅតាមតួនាទីភារកិច្ចនិងសមត្ថភាពដែលកំណត់ដោយគណៈកម្មាធិការអចិន្ត្រៃយ៍នៃព្រឹទ្ធសភាសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបង្កើតបានគុណបំណាច់ដ៏ធំធេងក្នុងការរួមចំណែកសង្គ្រោះប្រទេសជាតិប្រជាជននិងកសាងជាតិមាតុភូមិកម្ពុជាឲ្យទទួលបានភាពសម្បូរសប្បាយរុងរឿងធ្វើឲ្យប្រជាជនរស់នៅប្រកបដោយភាពថ្លៃថ្នូរក្នុងសុខសន្តិភាពស្ថិរភាពនិងមានជីវភាពឈានឡើងជាបន្តបន្ទាប់ក្នុងតួនាទីដ៏ឧត្តមឧត្តមនាពេលបច្ចុប្បន្នសម្ដេចបានដើរតួនាទីយ៉ាងសំខាន់ក្នុងវិស័យការទូតព្រឹទ្ធសភាហើយទទួលបានជោគជ័យយ៉ាងធំធេងពីការចូលរួមវេទិកាអន្តរជាតិព្រឹទ្ធសភានៅតាមបណ្ដាប្រទេសនានាលើសកលលោកក៏ដូចជាកសាងទំនាក់ទំនងជាមួយបណ្ដាប្រទេសជាមិត្តនានាជុំវិញពិភពលោកព្រមទាំងដឹកនាំធ្វើឲ្យសម្រេចបានជោគជ័យដ៏ត្រចះត្រចង់នៅការងារជាច្រើនសម្ដៅជួយដល់ការពង្រឹងលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនិងការអភិវឌ្ឍប្រទេសលើគ្រប់វិស័យសម្ដេចពិជ័យសេនាទាបាញ់សម្ដេចពិជ័យសេនាទាបាញ់សមាជិកអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជាឧបនាយករដ្ឋមន្ត្រីការពារជាតិសម្ដេចត្រូវបានគណៈកម្មាធិការកណ្ដាលបោះឆ្នោតគាំទ្រជាអនុប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងមហាសន្និបាតវិសាមញ្ញរបស់គណៈបកនៅថ្ងៃទី24 ខែធ្នូឆ្នាំ2021ក្នុងពេលដំណើរគ្នាជាមួយលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអនយោងតាមសិភៅជនដែលត្រូវគេបាញ់បានបង្ហាញថាសម្ដេចពិជ័យសេនាកើតនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ1945និងមានឈ្មោះពិតពីកំណើតទីសង្វៀនកើតនៅភូមិកោះស្រឡៅឃុំកាពិស្រុកកោះកុងខេត្តកោះកុងទីសង្វៀនបានចេញធ្វើការតស៊ូក្នុងចលនានៅឆ្នាំ1961ដោយបានធ្វើការតាក់ទងជាមួយនឹងចលនាតស៊ូក្នុងព្រៃរហូតដល់ត្រូវអាជ្ញាធរចាប់ធ្វើទរណកម្មនិងឃុំឃាំងចាប់ពីឆ្នាំ1979និងជាបន្តបន្ទាប់រហូតមកដល់បច្ចុប្បន្ននីឧត្តមសេនីយ៍ទាបាញ់ជាឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិដែលត្រូវបានព្រះករុណាព្រះមហាក្សត្រចេញព្រះរាជក្រឹត្យប្រោសព្រះរាជទានគោរមងារជាសម្ដេចពិជ័យសេនាតាមរយៈព្រះរាជក្រឹត្យចុះថ្ងៃទី29ខែកក្កដាឆ្នាំ2017ក្នុងចលនាការពារនិងកសាងប្រទេសជាតិសម្ដេចពិជ័យសេនាទាបាញ់បានចូលរួមក្នុងគ្រប់សកម្មភាពដោយបដូរពលិកម្មជីវិតក្នុងបុព្វហេតុការពារបូរណភាពទឹកដីការពារអធិបតេយ្យជាតិនិងអនុវត្តនយោបាយឈ្នះឈ្នះដើម្បីកម្ពុជាមានសុខសន្តិភាពយូរអង្វែងក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាអគ្គមគ្គុទ្ទេសក៍ឯកនិងជាស្ថាបនិកនយោបាយឈ្នះឈ្នះក្នុងប្រវត្តិសាស្ត្រជាង500ឆ្នាំរបស់កម្ពុជាសម្ដេចគតិសង្ឃហបណ្ឌិតម៉ែនសំអនលោកស្រីម៉ែនសំអនជាសមាជិកាគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកប្រជាជនកម្ពុជាជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលស្វាយរៀងតាំងពីឆ្នាំ1993មកលោកស្រីគឺជាសកម្មជននារីមួយរូបដែលបានចូលរួមប្រយុទ្ធក្នុងសមរភូមិរណសិរ្សសង្គ្រោះជាតិកម្ពុជារហូតទទួលបានជ័យជំនះជូនជាតិមាតុភូមិនិងជាតំណាងឲ្យបងប្អូននារីកម្ពុជាក្នុងការកសាងអភិវឌ្ឍមាតុភូមិចាប់តាំងពីមានត្រឹមតែបាតដៃទទេរហូតដល់កម្ពុជាក្នុងសម័យសម្ដេចតេជោលោកស្រីកាន់តំណែងជាច្រើនក្នុងរាជរដ្ឋាភិបាលកម្ពុជាដែលនៅពេលបច្ចុប្បន្នជាឧបនាយករដ្ឋមន្ត្រីនិងជានាយឧត្តមសេនីយ៍ផ្កាយ4លោកជំទាវម៉ែនសំអនជាថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាមួយរូប
បម្រើកិច្ចការនៅក្នុងជួររាជរដ្ឋាភិបាលដែលបានក្លាយជាអនុប្រធានគណៈបកកាន់អំណាចលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអនត្រូវបានគណៈបកប្រជាជនកម្ពុជាបោះឆ្នោតជ្រើសតាំងលោកជំទាវជាអនុប្រធានគណៈបកជាមួយនឹងសម្ដេចពិជ័យសេនាទាបាញ់ដែលធ្វើឲ្យអនុប្រធានគណៈបកប្រជាជនកម្ពុជាកើនដល់4រូបរួមមានសម្ដេចក្រឡាហោមសខេងសម្ដេចវិបុលសេនាភក្តីសៃឈុំសម្ដេចពិជ័យសេនាទាបាញ់និងលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអននៅថ្ងៃទី8ខែមេសាឆ្នាំ2023ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីប្រោសព្រះរាជទានគោរពងារលោកជំទាវគតិសង្ឃហបណ្ឌិតម៉ែនសំអនជាសម្ដេចគតិសង្ឃហបណ្ឌិតម៉ែនសំអនតាមព្រះរាជក្រឹត្យណូស/រកត/0423/614 ឯកឧត្តមហ៊ុនម៉ាណែតឯកឧត្តមហ៊ុនម៉ាណែតជាសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាដោយត្រូវបានមហាសន្និបាតវិសាមញ្ញតំណាងទូទាំងប្រទេសរបស់គណៈបកប្រជាជនកម្ពុជាដែលដំណើរការប្រជុំពេញអង្គកាលពីថ្ងៃទី28និងទី29ខែមករាឆ្នាំ2023បានសម្រេចគាំទ្រយ៉ាងពេញទំហឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7នៃរដ្ឋសភានិងគាំទ្រឯកឧត្តមហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតក្នុងស្នាដៃឆ្នើមលើកិច្ចការបម្រើជាតិមាតុភូមិឯកឧត្តមហ៊ុនម៉ាណែតជាបញ្ញវន្តកម្ពុជាមួយរូបដែលបានបញ្ចប់ការសិក្សានៅឯបរទេសក្នុងមុខជំនាញវិស័យយោធានិងសេដ្ឋកិច្ចនៅពេលបច្ចុប្បន្នឯកឧត្តមហ៊ុនម៉ាណែតកំពុងបម្រើការក្នុងកងយុទ្ធពលខេមរៈភូមិន្ទទទួលតំណែងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទចាប់តាំងពីឆ្នាំ2018និងជាមេបញ្ជាការកងទ័ពជើងគោកប្រវត្តិរបស់លោកហ៊ុនម៉ាណែតគឺឆ្លងកាត់ភាពកំសត់សង្វេគណាស់តែនៅពេលបានធំដឹងក្តីឯកឧត្តមជាកុមារនិងជាយុវជនគំរូជាសិស្សពូកែទូទាំងប្រទេសនិងទទួលបានការអប់រំចំណេះទូទៅនៅភ្នំពេញនិងក្រោយមកឯកឧត្តមក៏បានចូលបម្រើការងារក្នុងកងយុទ្ធពលខេមរៈភូមិន្ទនៅឆ្នាំ1995ហើយនៅក្នុងឆ្នាំដដែលនោះឯកឧត្តមបានប្រឡងជាប់ជាជនជាតិខ្មែរដំបូងបង្អស់បានចូលរៀននៅសាលាយោធាសហរដ្ឋអាមេរិក West Point ដោយក្តីព្យាយាមនិងស្មារតីឧស្សាហ៍រៀនសូត្រឯកឧត្តមក៏បានទទួលសញ្ញាបត្រអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចពីសាកលវិទ្យាល័យ New York សហរដ្ឋអាមេរិកក្នុងឆ្នាំ2002និងបណ្ឌិតផ្នែកសេដ្ឋកិច្ចពីសាកលវិទ្យាល័យ Bristol ចក្រភពអង់គ្លេសក្នុងឆ្នាំ2008ផងដែរក្នុងជួរកងទ័ពឯកឧត្តមហ៊ុនម៉ាណែតបានទទួលការតែងតាំងជាមេបញ្ជាការកងកម្លាំងពិសេសប្រឆាំងភេរវកម្មជាតិរបស់កម្ពុជាដែលមានឋានៈវីរៈសេនីយ៍ឯកក្នុងឆ្នាំ2008ជាមួយនឹងការទទួលខុសត្រូវក្នុងការជួយកសាងសមត្ថភាពរបស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មវីរៈសេនីយ៍ឯកហ៊ុនម៉ាណែតទទួលបានឋានន្តរស័ក្តិជាឧត្តមសេនីយ៍ឯកនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងខែមិថុនាឆ្នាំ2013បន្ទាប់ពីត្រូវបានតែងតាំងជាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងអំឡុងមានការប្រឈមមុខដាក់គ្នារវាងកម្ពុជាថៃឆ្នាំ2008-2011ឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចរចាដើម្បីបញ្ចប់ការប្រឈមមុខដាក់គ្នាលើការងារលើកកម្ពស់វិស័យការពារជាតិឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានចូលរួមយ៉ាងខ្លាំងក្លានិងសកម្មបំផុតក្នុងការងារកំណែតម្រង់កងយុទ្ធពលខេមរៈភូមិន្ទជាពិសេសផ្ដោតលើមន្ត្រីយោធានិងយុធិនវ័យក្មេងក្នុងឧត្តមគតិតម្កល់បុព្វហេតុការពារជាតិបូរណភាពទឹកដីនិងប្រជាជនឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតត្រូវបានដំឡើងឋានន្តរស័ក្តិនាយឧត្តមសេនីយ៍នៃកងយុទ្ធពលខេមរៈភូមិន្ទតាមព្រះរាជក្រឹត្យលេខណូសរកត/0323/454ឡាយព្រះហស្ថលេខាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៅថ្ងៃទី17ខែមីនាឆ្នាំ2023និងត្រូវបានបំពាក់នាយឧត្តមសេនីយ៍ដោយសម្ដេចពិជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិនៅថ្ងៃទី20ខែមេសាឆ្នាំ2023ក្រៅពីកាតព្វកិច្ចយោធាអាជីពឯកឧត្តមបានចូលរួមយ៉ាងសកម្មជាមួយនឹងកម្មវិធីសង្គមជាច្រើនជាពិសេសការកសាងសមត្ថភាពដល់យុវជនយុវនារីកម្ពុជាក្នុងការកសាងការពារជាតិឯកឧត្តមហ៊ុនម៉ាណែតជាប្រធានគណៈកម្មាធិការអាហារូបករណ៍សម្ដេចតេជោហ៊ុនសែន
និងសមាគមអាហារូបករណ៍សម្ដេចតេជោដែលបានផ្ដល់អាហារូបករណ៍ដល់យុវជនកម្ពុជារាប់ពាន់នាក់បានទៅសិក្សានៅសាកលវិទ្យាល័យនានាទូទាំងប្រទេសកម្ពុជាឯកឧត្តមក៏ជាប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាដែលបានប្រមូលផ្ដុំគ្រូពេទ្យនិស្សិតពេទ្យនិងអ្នកស្ម័គ្រចិត្តដើម្បីជួយផ្ដល់សេវាថែទាំសុខភាពដោយឥតគិតថ្លៃដល់ប្រជាជនកម្ពុជានៅតាមជនបទទូទាំងប្រទេសជាពិសេសបំផុតគឺការជួយសង្គ្រោះអាយុជីវិតប្រជាជនកម្ពុជាពីការផ្ទុះឡើងជំងឺ Covid-19 នៅកម្ពុជាឯកឧត្តមនៅបានចូលរួមជាមួយនឹងសកម្មភាពសង្គមនៅតាមមូលដ្ឋានជាច្រើនទូទាំងប្រទេសដើម្បីលើកកម្ពស់កិត្យានុភាពមនុស្សធម៌សម្រាប់មណ្ឌលកុមារកំព្រាគ្រួសារជួបការលំបាកនិងជនពិការក្រោមការដឹកនាំដ៏ឆ្នើមរបស់អិសរាជជននៃគណៈបកប្រជាជនកម្ពុជាក្នុងនាមជាសមាជិកសមាជិកានៅគ្រប់លំដាប់ថ្នាក់របស់គណៈបកប្រជាជនកម្ពុជាទាំងនៅក្នុងនិងនៅក្រៅប្រទេសគាំទ្រគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដែលបានដាក់ចេញដោយមហាសន្និបាតវិសាមញ្ញទូទាំងប្រទេសកាលពីអំឡុងខែមករាដើមឆ្នាំ2023ដោយសកម្មភាពឃ្លាវខ្លាបន្តរួបរวมសាមគ្គីគ្នាឯកភាពគ្នាជាធ្លុងមួយជំវិញការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាជាមួយការខិតខំការពារថែរក្សាពូនជ្រុំសមិទ្ធផលសង្គមជាតិការពារសុខសន្តិភាពនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមលើគ្រប់វិស័យឲ្យកាន់តែរីកចម្រើនដើម្បីជាផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាជននិងផលប្រយោជន៍របស់គណៈបកប្រជាជនដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់អនាគតកាន់តែរុងរឿងនិងល្បីរន្ទឺសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជ័យយោគណៈបកប្រជាជនកម្ពុជាដល់រុងរឿងគណៈបកប្រជាជនកម្ពុជាមានឈ្មោះដើមថាបកប្រជាជនបដិវត្តន៍ខ្មែរដែលត្រូវបានបង្កើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951ដោយមានប្រភពចេញពីចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនប្រឆាំងអាណានិគមបារាំងដើម្បីឯករាជ្យជាតិចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនយើងដើម្បីឯករាជ្យជាតិនេះបានរួមសហការសាមគ្គីចិត្តស្និទ្ធជាមួយនឹងចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនវៀតណាមនិងចលនាតស៊ូស្នេហាជាតិរបស់ប្រជាជនឡាវប្រឆាំងនឹងបារាំងដែលជាសត្រូវរួមដើម្បីឯករាជ្យជាតិរបស់ប្រទេសនីមួយរៀងៗខ្លួន គឺបន្ទាប់ពីប្រទេសជាតិត្រូវបានរំដោះនៅថ្ងៃ17មេសាឆ្នាំ1975ហើយគួរណាស់តែប្រជាជនកម្ពុជាយើងបានសប្បាយរីករាយក្នុងសុខសន្តិភាពហើយរួមសាមគ្គីគ្នាការពារស្ដារនិងកសាងជាតិឲ្យរីកចម្រើនឆាប់រហ័សឡើងវិញប៉ុន្តែផ្ទុយទៅវិញប៉ុលពតបានប្លន់សិទ្ធិដឹកនាំរបស់បកនិងសមិទ្ធផលនៃការតស៊ូរបស់ប្រជាជនក្រោមការដឹកនាំរបស់បកប្រជាជនបដិវត្តន៍ខ្មែរទាំងស្រុងអនុវត្តនយោបាយប្រល័យពូជសាសន៍ធ្វើឲ្យប្រទេសជាតិក្លាយទៅជាគុកឥចិញ្ចាំង
និងជាវាពិឃាតបង្កនៅមហាវិនិស្សកម្មដែលពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជារុញចានប្រទេសជាតិនិងប្រជាជនយើងឲ្យលិចលង់ទៅក្នុងសមុទ្រឈាមនិងទឹកភ្នែកប្រកបដោយសោកនាដកម្មដែលមិនអាចនឹងរកពាក្យពេចន៍ណាមកពណ៌នាឲ្យអស់បានឡើយស្ថិតនៅក្នុងកលៈទេសៈដ៏ធ្ងន់ធ្ងរបំផុតនេះអ្នកស្នេហាជាតិដ៏បរិសុទ្ធដែលសេសសល់ពីការកាប់សម្លាប់នៃរបបប្រល័យពូជសាសន៍បានក្រោកឈរឡើងជ្រងគ្រវីខ្ពស់ទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាក្រោមការដឹកនាំរបស់បកប្រជាជនបដិវត្តន៍កម្ពុជាបច្ចុប្បន្នជាគណៈបកប្រជាជនកម្ពុជាប្រមូលផ្ដុំដឹកនាំកម្លាំងប្រជាជនតស៊ូសង្គ្រោះជាតិចេញពីរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមនេះគណៈបកប្រជាជនកម្ពុជាក៏បានដឹកនាំចលនាតស៊ូសង្គ្រោះជាតិវាយផ្ដួលរំលំរបបវាលពិឃាតនេះឲ្យរលាយសាបសូន្យនៅថ្ងៃ7មករាឆ្នាំ1979គួររំលឹកថាប្រទេសជាតិត្រូវបានរំដោះក្រោមការដឹកនាំដ៏អង្អាចក្លាហានហ៊ានយកអាយុជីវិតធ្វើជាដើមទុនរបស់សម្ដេចអគ្គមហាពញាចក្រៃហេងសំរិនសម្ដេចអគ្គមហាធម្មពោធិសត្វជាស៊ីមនិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលមានការចូលរួមបង្កើតបានជាធ្លុងមហាសាមគ្គីជាតិពីសំណាក់ប្រជាជនកម្ពុជាទូទាំងប្រទេសនិងការជួយឧបត្ថម្ភគាំទ្រទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពរបស់បណ្ដាប្រទេសជាមិត្តភ័ក្តិទាំងឡាយនៅលើពិភពលោកក្រោយថ្ងៃជ័យជំនះ7មករាឆ្នាំ1979រដ្ឋអំណាចរបស់គណបកប្រជាជនកម្ពុជាបានខិតខំស្ដារសេដ្ឋកិច្ចសង្គមនិងជីវភាពរស់ឡើងវិញពីលេខ0និងបាត់ដៃទទេនាំយកប្រទេសជាតិឲ្យចេញផុតពីគ្រោះទុរភិក្សទប់ស្កាត់បានការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ឈានដល់ដំណោះស្រាយនយោបាយបង្កើតបានការឯកភាពជាតិឯកភាពទឹកដីឈានដល់ការបោះឆ្នោតសកលឆ្នាំ1993ប៉ុន្តែកម្ពុជានៅមិនទាន់ដោះស្រាយបាននៅស្ថានភាពវឹកវរក្នុងប្រទេសនៅឡើយដោយពួកខ្មែរក្រហមមិនព្រមចូលរួមការបោះឆ្នោតជាតិឆ្នាំ1993ហើយបន្តកាន់កាប់គ្រប់គ្រងតំបន់មួយចំនួនបន្តមានរដ្ឋាភិបាលពីរផ្សេងទៀតចាប់ពីសតវត្សទី14ដែលគេចាត់ទុកជាសម័យកដាលរហូតមកដល់បច្ចុប្បន្នគឺយើងរាប់ដៃយើងយកលេខមូលចុះវាតាមពិតវាច្រើនជាងនេះគឺ500ឆ្នាំដែលស្រុកទេសយើងបែកបាក់ណបប្រជាជនដែលដឹកនាំដោយសម្ដេចតេជោមានភាពអស្ចារ្យហ្នឹងឧត្តមឧត្តមគឺការប្ររួបប្ររួមជាតិ500ឆ្នាំដែលយើងបែកបាក់ជាតិហ្នឹងធ្វើឲ្យមានសន្តិភាពឡើងវិញនៅឆ្នាំ1998ក្រោមម្លប់សុខសន្តិភាពស្ថិរភាពនយោបាយកើតចេញពីឆន្ទៈមោះមុតមនសិការស្នេហាជាតិនិងការបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនក្នុងដំណើរដ៏វែងឆ្ងាយរបស់កម្ពុជាដោយផ្ដើមចេញពីការតស៊ូរំដោះជាតិការទប់ស្កាត់ការវិលត្រឡប់វិញនៃរបបប្រល័យពូជសាសន៍ការស្ដារនិងកសាងប្រទេសជាតិពីបាតដៃទទេការចរចាស្វែងរកសន្តិភាពការបញ្ចប់សង្គ្រាមរ៉ាំរ៉ៃការបង្រួបបង្រួមផ្សះផ្សានិងឯកភាពជាតិជាពិសេសភាពជោគជ័យជាបន្តបន្ទាប់នៃការអនុវត្តយុទ្ធសាស្ត្រត្រីកោណនិងចតុកោណកម្ពុជាសម្រេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ជាមធ្យមក្នុងរង្វង់ 7% ដោយរក្សាបាននូវលំនឹងនិងម៉ាក្រូសេដ្ឋកិច្ចការធានាបាននូវភាពជាវិជ្ជមាននៃបរិវត្តកម្មពិពិធកម្មនៃរចនាសម្ព័ន្ធនៃខឿនសេដ្ឋកិច្ចជាតិនេះគឺជាដំណើរប្រវត្តិសាស្ត្រប្រកបដោយភាពបត់បែននិងស្មុគស្មាញបំផុតរបស់ជាតិយើងប៉ុន្តែទោះបីជាមានការប្រែប្រួលផ្លាស់ប្ដូររបបសង្គមជាច្រើនដូចនេះក្តីក៏គណៈបកប្រជាជនកម្ពុជានៅតែរក្សាខ្ជាប់ឥតប្រែប្រួលនៅអត្តសញ្ញាណរបស់ខ្លួនគឺជាគណៈបករបស់ប្រជាជនអាស្រ័យដោយប្រជាជននិងដើម្បីប្រជាជន
ម្យ៉ាងវិញទៀតលើឋានៈសុខសន្តិភាពពេញលេញកម្ពុជាបានក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតទាបនិងកំពុងបោះជំហានឆ្ពោះទៅកាន់គោលដៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ដោយសំអាងលើសន្ទុះនៃការផ្លាស់ប្ដូរផ្នែករចនាសម្ព័ន្ធសេដ្ឋកិច្ចក្នុងទ្រង់ទ្រាយធំគួរឲ្យកត់សម្គាល់ដែលក្នុងនោះកម្ពុជាបានប្រែក្លាយពីការពឹងផ្អែកទាំងស្រុងលើធនធានធម្មជាតិទៅជាកសិកម្មលក្ខណៈគ្រួសារពីកសិកម្មលក្ខណៈប្រពៃណីទៅជាកសិករឧស្សាហកម្មពីឧស្សាហកម្មហត្ថពលករទៅជាឧស្សាហកម្មបច្ចេកវិទ្យានិងមានតម្លៃបន្ថែមពីសេវាកម្មបដិសណ្ឋារកិច្ចទៅជាសេវាកម្ម Digital ជាពិសេសគឺរបត់ថ្មីនៃការប្រែប្រួលពីការពឹងផ្អែកលើកាយពលកម្មទៅបញ្ញាពលកម្មបច្ច័យទាំងនេះជាសក្ខីភាពបញ្ជាក់ឲ្យឃើញនៅការវិវត្តនៃសង្គមកម្ពុជាប្រកបដោយឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតវឌ្ឍនភាពសង្គមស្មើមុខស្មើមាត់លើឆាកអន្តរជាតិនិងប្រជាជនមានជីវភាពកាន់តែប្រសើរទាំងមូលដ្ឋានសម្ភារៈមូលដ្ឋានគំនិតនិងមនសិការជាតិលើពីនេះទៀតនៅក្នុងបរិយាកាសដែលសេដ្ឋកិច្ចកម្ពុជាកំពុងងើបឡើងវិញនិងត្រឡប់ទៅរកភាពប្រក្រតីបន្ទាប់ពីរាជរដ្ឋាភិបាលទទួលបានជោគជ័យដ៏ត្រចះត្រចង់ក្នុងការប្រយុទ្ធនឹងការរីករាលដាលនៃជំងឺ Covid-19 និងក្នុងការគ្រប់គ្រងផលប៉ះពាល់ពីវិបត្តិនៃជំងឺនេះបានយ៉ាងល្អប្រជាពលរដ្ឋទទួលបានការការពារសុខភាពបានយ៉ាងល្អការរក្សាលំនឹងសង្គមសេដ្ឋកិច្ចរឹងមាំនិងធានាទ្រទ្រង់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប្រសើរឡើងជាតិលំដាប់ក្រមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាឃើញថាមានការអភិវឌ្ឍរីកចម្រើនឃើញការអភិវឌ្ឍរីកចម្រើនទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធផ្នែកអប់រំហើយព្រមទាំងខាងទេសចរក៏រីកចម្រើនការបណ្ដុះបណ្ដាលធនធានមនុស្សឃើញថាបច្ចុប្បន្ននេះមានការរីកចម្រើនយ៉ាងខ្លាំងក្លាហើយយុវជនយើងមានចំណេះដឹងគ្រប់គ្រាន់ទាំងសពផ្នែកគ្រប់បែបយ៉ាងដើម្បីចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងរួមជាមួយនឹងការថែរក្សានៅសុខសន្តិភាពរបស់យើងដែលសម្ដេចនាយករដ្ឋមន្ត្រីដែលលោកបានខិតខំធ្វើយ៉ាងណាដើម្បីឲ្យប្រទេសយើងមានសន្តិភាពមកដល់ពេលនេះបាទឃើញសម្ដេចនាយកខិតខំទី1អភិវឌ្ឍទៅលើហេដ្ឋារចនាសម្ព័ន្ធទៅលើការជីវភាពរស់នៅលើផ្ទះសម្បែងអគារធំជួយរុញសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងនេះឲ្យរីកចម្រើនជាពិសេសគឺខេត្តបរសេនុបងលោកបានគៀងគរបានអ្នកវិនិយោគទុនមកច្រើនលើសពីនេះទៀតលោកបានគៀងគរតាំងពីធ្វើផ្លូវលបឿនលឿនការឆ្លុះបញ្ចាំងខាងលើនេះបង្ហាញយ៉ាងច្បាស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះដែលជាបង្អែកដ៏កក់ក្ដៅនិងជាក្តីសង្ឃឹមពិតប្រាកដតែមួយរបស់ប្រជាជនកម្ពុជាក្នុងការដឹកនាំសង្គមជាតិឲ្យបន្តឈានទៅមុខលើមាគ៌ាសន្តិភាពប្រជាធិបតេយ្យនិងអភិវឌ្ឍឆ្ពោះទៅរកអនាគតដ៏រុងរឿងឆ្នាំនេះគឺជាខួបអនុស្សាវរីយ៍លើកទី72នៃកំណើតគណបកប្រជាជនកម្ពុជាជាង70ឆ្នាំកន្លងទៅនេះកម្ពុជាបានឆ្លងកាត់នៅរឿងរ៉ាវលំបាកជាច្រើនដែលគ្រប់ដំណាក់កាលទាំងអស់គឺតែងតែមានវត្តមានគណបកប្រជាជនកម្ពុជានៅរួមគ្នាដោះស្រាយគ្រប់ពេលវេលាធ្វើឲ្យសុខទេមានការរីកចម្រើនហើយធ្វើឲ្យពិភពលោកកោតសរសើរនេះគឺជាការរួមសុខរួមទុក្ខដែលគណៈបកប្រជាជនយើងតែងតែផ្សារភ្ជាប់អាយុជីវិតបកអាយុជីវិតរបស់ប្រជាជាតិហើយនឹងកាតព្វកិច្ចមេដឹកនាំបកនៅក្នុងការកសាងជាតិធ្វើម៉េចឲ្យសុខទេយើងមានភាពរឹងមាំមានភាពរីកចម្រើនមានភាពអស្ចារ្យស្មើមុខស្មើមាត់នេះគឺជាគុណតម្លៃនៃការរួមសុខរួមទុក្ខរបស់គណៈបកប្រជាជនឈរលើមាគ៌ានៃភាពជោគជ័យនិងដំណើរឆ្ពោះទៅមុខគណៈបកប្រជាជនកម្ពុជាចងចាំនិងចរិតទុកជារៀងរហូតនៅស្មារតីលះបង់និងការចូលរួមយ៉ាងធំធេងរបស់សមាជិកាគណៈបករួមទាំងជនរួមជាតិគ្រប់ទិសទីនៅក្នុងបបហេតុដ៏ឧត្តមឧត្តមរបស់ប្រជាជាតិនិងគណៈបកហើយគាំទ្រពេញទំហឹងនៅរាល់ចំណាត់ការនិងការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាគាំទ្របេក្ខភាពជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
និងគាំទ្រឯកឧត្តមហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីសម្រាប់អនាគតជាបន្តបន្ទាប់ទៀតការអភិវឌ្ឍដែលបានកើតឡើងលើទឹកដីដ៏កំសត់នេះគឺបានមកពីពលិកម្មដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់គណៈបកប្រជាជនកម្ពុជារបស់យើងសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត Watching EAC News, thank you for joining us. Cambodian Prime Minister Hun Sen called on NATO member states and U.S. allies that have been signatories to the Cluster Munitions Convention to take responsibility and help prevent any attempt to use the weapons in the Ukraine war. In a Twitter post last night, the Prime Minister called on the United Kingdom, Spain, Germany, and Canada, all U.S. allies and signatories of the Convention on Cluster Munitions, to join together and prevent U.S. President Joe Biden and Ukrainian President Volodymyr Zelensky from using cluster bombs in the war against Russia. His call is a response to President Joe Biden's announcement last week that the U.S. would be sending cluster munitions as part of an $800 million military aid package to the Ukraine in its fight against the Russian invasion. The UK, Canada, New Zealand, and Spain all voiced opposition to the move, which Biden called, quote, a very difficult decision. UK Prime Minister Rishi Sunak stated that as a signatory to the Convention on Cluster Munitions, Britain will not encourage the use of cluster munitions in war. He added that NATO still has many ways to help the Ukraine without the use of cluster munitions. Cluster munitions are a type of bomb that, when dropped, emit many smaller bombs that can kill without discretion. Another controversial feature of the weapons is their dud rate, which leaves behind unexploded ordnance that can affect civilian populations during and long after the conflict has ended. The U.S. dropped cluster bombs in Cambodia during the 1960s and 70s, and there are still estimated to be between 5 and 6 million unexploded bombs that threaten Cambodian lives more than 50 years later. The Convention on Cluster Munitions was signed by 123 countries in Dublin, Ireland in May 2008. The convention was enforced and became part of international law on August 1, 2010. Neither the U.S., Ukraine, nor Russia are signatories of the convention. However, the cluster munitions approved to be sent by Biden do break a U.S. law which forbids the production, use, or transfer of cluster munitions with a failure rate of more than 1%. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. In the coming week, Cambodia will see the effects of a low-pressure system coming in from China, followed by the same phenomenon coming from the eastern Pacific and southwest monsoon, causing light to moderate rains mixed with thunderstorms. EAC News reporter Anthony Ellis has the details. While the next few days will see rain, the weather is expected to intensify with storms starting Saturday, July 15th. According to the Ministry of Water and Resources and Meteorology, effects from the low-pressure system will cause light to moderate rainfall in the central lowlands and in the highlands from July 12th to 14th, while July 15th to 18th will see light rainfall mixed with thunderstorms and heavy winds. Coastal areas can expect the same weather patterns and warned to strong winds and high waves at the sea. The Ministry of Water and Resources and Meteorology advised residents to be vigilant against possible natural phenomena. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Matt Dillon returned to Cambodia this week, 20 years after the release of his directorial debut, City of Ghosts, which was filmed in the Kingdom of Wonder. His diehard fans attended a private screening of the film on Saturday at Olympia's Legend Cinema, followed by a Q&A session. EAC News reporter Anthony Ellis has the details. During Matt Dillon's return to Cambodia, he held a special meet and greet with his fans after a screening of City of Ghosts. The guests were treated by a Q&A session organised by the Cambodian International Film Festival, or CIF. Matt was this year's patron for the festival and spoke with nostalgia and excitement about the progress of Cambodia's film industry. Cambodia is such a very special place to me. It's such a fertile ground for creativity. It's great to see that it's really developed into such a thriving film industry. And I really look forward to seeing these young filmmakers come up with in the future
In an interview with EAC News, Matt Dillon expanded on the reasons for his visit. The main reason was being to recognise the life and talent of Kem Sravut, a first-time Khmer actor who he had cast in one of the principal roles of the film. And in many ways, it's a tribute to a gentleman that I worked with on the film, who was a dear friend, Sravut Kem, who was an actor who had never acted before, who I cast in one of the larger parts of the film. And unfortunately, he passed away in November. And I thought it would be a good time to come back and see some old friends. Although Kem Sravut passed away late last year, his family attended the screening on his honour. His daughter Mei Lin said that she was very excited to present an event along with her family. I'm very excited, yes, to be able to present here in this incredible event. And also my family, they are also excited. She spoke highly of her father, who was proud of the work he had done and grateful for the experience. Yes, he talked a lot and he liked to tell all the stories and experience to his friends, his fellow friends. And yes, he's quite very proud to be in the movie. I just know that he loved everything he has done. Mei Lin said that she's very much enjoyed meeting Matt Dillon and reintroducing him to Cambodia. During his stay, Matt Dillon will be leading filmmaking masterclasses, sharing his experiences in the industry and reflecting on making the City of Ghosts. Cambodia International Film Festival was honoured to have Mr. Dillon as their patron and to hear his insights on filmmaking in Cambodia. The full interview with Matt Dillon can be seen on our website and other social media outlets. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Archaeologists at the Angkor Temple complex continue to make exciting discoveries that provide a deeper look into Khmer history. Within the past month, researchers have discovered a ceramic kiln cluster and are reviewing what they believe to be a rare iron kiln site. This week, the Apsara National Authority announced plans to excavate 25 mounds believed to contain ceramic kiln fragments after a kiln cluster was discovered on a large mound at the northwest corner of Angkor Thom in Siem Reap. The kiln was in operation from the mid-12th century until the early 15th century. According to a report released by the Apsara National Authority, the ceramic kiln cluster is located on a large mound stretching from east to west and is 230 meters long, 84 meters wide, and about 2.7 meters high. Deputy Director of the Department of Research, Training, and Dissemination, Tintina, said that the discovery project has been underway since 2020, when a handful of researchers excavated 2 mounds and collected artifacts to confirm that the site contained ceramic kilns. The Apsara National Authority recently partnered with the University of Hawaii and Flinders University to use a magnetometer to scan the temple complex, which has yielded results in multiple areas. Based on evidence such as scrap metal, stove fragments, and the tradition of the villagers using iron ore as a cure for illness, researchers took a magnetometer on the grounds of Kok An Dek near Phnom Penh in Siem Reap's Bante Sere district. In late June, the team surveyed the area for proof of an ancient iron kiln that could have played a key role in supplying metals for home appliances, agricultural equipment, weapons, and other supplies for the 800,000 people of ancient Angkor. Researchers aim to expand the study of the kiln sites and consider the data obtained from these excavations as a key foundation for future research. Kristen Winters, EAC News. Hi, you're watching Insight EAC News. Thanks for joining. I'm Anthony Ellis. Today's host has been in over 50 films around the world. He's also been nominated for numerous of nominations for different awards. He's also known as in Something About Mary and something even closer to Cambodia, City of Ghosts. Our host today is Matt Dillon. Thank you, Matt Dillon. Thank you very much for joining us. And our guest, Matt Dillon, thank you very much for your time today. Yeah, it's good. It's good to be back here. Patron of Cambodian Film Festival. How important is that for you? Well, I mean, Cambodia is an important place for me. It's the film. I made my first film here,
And they asked me to do that because it's been 20 years since the film was released. And so I was happy to do that. Unfortunately, I wasn't able to come at the time, but I was discussing afterwards with John Perazzi, who was a cameraman on my film. And we talked about maybe coming and doing a screening. And in many ways, it's a tribute to a gentleman that I worked with on the film, who was a dear friend, Sarah Vutkem, who was an actor who had never acted before, who I cast in one of the larger parts of the film. And unfortunately, he passed away in November. And I thought it'd be a good time to come back and see some old friends. Difference from 20 years ago when you made the movie to now, been big great changes. Well, I mean, things have changed dramatically here. A lot for the better, I think. I think the opportunities for Khmer, the society, people have grown, and there is, a lot of development, and I think it's good. The thing that I'm more focused on here is, it's one of the reasons I'm here, is to kind of meet with filmmakers, young student filmmakers, actors and stuff. And the film industry has really, really expanded. And, I got to go out to the film office where Riti Pan is very active and great Cambodian filmmaker. And it was really great to see. And some of the folks that worked with me on City of Ghosts are now there, and so I'm looking forward to that. We're gonna have a screening of the film tonight, and there's gonna be a lot of people there. And it's always a nice time. But as I was saying, I just like to say, and it's beautiful to see the development, and at times a little bit concerning, because I feel like it's a really tricky balance, because there's a lot of beautiful things that really captured my imagination when I came to Cambodia, almost 30 years ago for the first time, and it's great to see the development and the middle class sort of developing, which really is nice to see. However, I think they have to save. This is their city, their country, their culture, to save what's important and not throw out. And it's such a rich history, Cambodia. I mean, it's an incredible history, and to embrace and accept all of that as part of its history. And otherwise, there's always the danger that as the world is globalizing, and this is not a Cambodian issue by any means. This is a problem in the United States, in New York, and I'm always very advocating for saving a church that's going to be torn down, because usually it's fine to develop and build, and it's great for the economy, and it's great for so many things, but there's no reason that you have to destroy something that is there. The two can coexist, preservation and development. So I think that's the one thing that I would suggest. I'm happy to see all the things that are going on and the changes. Yeah. So you started, you wrote, directed City of Ghosts. Yeah. You picked Cambodia. How did you pick Cambodia and the surroundings? Well, it really was born in a way out of, it's a fictional film. It's a part crime drama, and part of it's a drama. It's really a personal story about a guy who's going through some transition and changes, and it's got a father-son element to this story, and it made sense for here. I mean, it was sort of born out of my time here, and there was a basis of reality, even though it's fiction. There's a basis of reality of things that I drew from in my experience, and from things that I witnessed and was aware of, and so it made sense. And there were times I had people would say, "Well, why don't you shoot it in? You could shoot it in Mexico City. You could shoot it in Acapulco." Yeah. And I said, "No, it's really Cambodian.
It's a Cambodian story, and it really reflects a period before I came here to make the film. It was sort of post UNTAC, post when the United Nations was here and stuff, and it really reflected that period when there was still some instability. At that time, the Khmer Rouge was still somewhat active. We'll come to our next question. To do a film in such an early stage of Cambodia's growth, of coming out of Pol Pot, was there any sense of danger? Did you have any problems with the government? How was the surroundings of them safe? Well, there were challenges, as there are in any films, but especially working in a place where there wasn't the same infrastructure that we were used to experiencing. So there were logistic challenges. The casting was kind of amazing because a lot of the local Khmer actors were terrific. We used a lot of people that never acted before, and one of them was the guy who was probably the third largest part in the movie, Saravut Kem and Sra, and I met him, and he was a very charming, charismatic, dynamic person, and so I was able to do that. And so there were things that were refreshingly easy. People were excited about what was happening, and we didn't have too many, there were challenges. For example, we worked in Bokor, at the top of Bokor, and this was like, the roads had been washed away. So we had to rebuild roads and bridges, and we even did some landmine clearance up there that needed to be done at the time. Although they didn't find any landmines, but there was some concern that there were. So we had a very good production, I have to say, and that we had a very good production. So they really were good with the logistics of it all. But those were the big challenges. I think on the creative side, it was very rewarding, making the film. And so leading to our next question is City of Ghosts, filmed 21 years ago. Could it be filmed here in Cambodia now? Forget about logistics, forget about story-wise and everything. I feel like the story that, like I said, it was, there were some classic elements to it, so I think it's kind of universal. Because it's a story about people. I think that's ultimately what's important for me, are characters and people. And so I think thematically, there's a lot of things that are universal, that are pertinent, today. In many ways, you could tell a similar story in a lot of places. You don't have to. And sure, it could be made today, although there are elements in the story that reflect a certain socio-political period of time. Like I said, it was a time when it really reflected a time that was when there was some instability, and it's in the story where he talks about it, the danger of being out on the roads at night because of the activity that was going on. There were more guns readily available. I think that's changed a lot. Fortunately, I wish that would happen in the United States, but unfortunately, it's not happening. And so there was a little bit more instability at the time, but there was also something very magical about the place in terms of there was still a kind of it was kind of going through a rebirth in a way. More rawness, where there was a rawness, and it really lent itself to cinema. Yeah. Because when you're telling storytelling, you need tension, you need conflict, and this was an interesting, paradoxical world that we were in, one of spirituality, but one of there were elements of there were criminal elements here at one time that maybe I'm sure they're everywhere in the world. So, but it is a crime drama. Ultimately, yes, it's a. The films that I watched when I was making and preparing this film that inspired me were films by, for example, The Third Man, it's one of the greatest films ever made, in my opinion, by Carol Reed. It was a Graham Greene story. And also I thought of Lord Jim, and there was a film called Outcast of the Island.
And of course, all the films by Sam Fuller, which were these kind of, House of Bamboo was a film that we watched. And I always liked the idea of telling a story in an authentic way, but also a story with a 3-act structure, kind of beginning, middle, and end. And that's why I think it is a story that's still universal, I certainly hope it holds up. Good thing is we don't have any of those giant cell phones that, you see a movie made a long time ago. This movie's not that old, No. But sometimes you see an old movie and the technology makes you feel like, oh, when was this movie made, You see somebody whips out a cell phone and it's as big as a goddamn coconut. It's like the size of a durian fruit, Yeah. Have you tried durian? No. But there's a really funny bit in the movie where, this is East meets West thing where the character of Soap comes out of the market with the durian fruit, and the character I played, Jimmy, smells it and he says, "What's that?" He goes, "It's durian. It's delicious." I said, "That's great. Do you mind if we put it in the trunk?" Because of the smell. And I remember at the time back then, I don't know if it's still the case, and I know it's such a popular dish in Cambodia, but I remember there would be signs in hotels with the durian fruit with the slash going through it. Still around to this day. Yeah, I know it's popular food. It's a wonderful fruit. I quite enjoy it, but it's an acquired taste. Yeah. I remember the watermelon juice. Drinking the watermelon juices were good here. So we'll come back to the food. How did you adapt? 20 years ago, you didn't have the Western food as we do today. Well, yeah. One of the things that the producer was nervous about was if you don't have the right caterer and everybody gets sick, it's a problem. And this is something that's always a danger. So the food that we were being served on the set was pretty bland. However, we all loved the Khmer Chinese food. There was good Vietnamese food, that was very good food. And the only people that got sick were the people in the production office eating local Western food. But nobody got sick eating the Khmer food. It was the Western food people got sick from. Yeah, we look at your movie. I've seen your movie. It's a fantastic movie. I quite enjoyed it. Thank you. The hotel you stayed in, the infrastructure, there was nothing. Have you gone back and visited that area? Yeah, we did. We did. And it's nice to see the building's still saved. There's nothing left from the film. Yeah. I met the owner. He's a super nice guy. It's a good French restaurant. But, there was hotels like that. I remember there were like $3 a night, some with the air conditioning. Not everything's working. This is real, Yeah. And there were people, I remember speaking to David Chandler, the historian, and he said, oh, yeah, back in the, pre-war Vietnam War era, these were all the bars and around here, and Corsican guys owned restaurants and bars, and there was this kind of, and it was funny because I didn't know that. And then this Gerard Depardieu's character is this Corsican kind of bar owner, and it was. I'm glad to see that some things are still being saved. Hey, you can't change. There's progression happens in the world, but it's nice to see that because this is what makes Phnom Penh different than all the other, big Asian cities. Once it becomes like that, it's it loses that distinctive flavor, right? Yeah. And what's beautiful here is you can still see it's very green. It's still a very green city. You hope that it stays that way, I think in the future they're looking to stay there. I've been coming for 23 years, and when you made that movie and lived here for nearly 8 years, so I've seen a lot of changes. It is great for the future, but it's still got that French colony with you at that hotel. It's still a beautiful architecture. Yeah, and when I came here in 1992, and I went around, I had a cyclo driver take me around, and I was really, it was very magical, the mix of different architectures, different periods. You have obviously you had all the Angkor stuff, but then you had this beautiful Buddhist Theravada Wats and temples with the old French colonial buildings that were in disrepair but still beautiful. Yeah. And it gave it a kind of magic, especially, and then with the people who were so distinctive and very, very charming, and culture was still alive.
No matter what happened in the tragic past, they couldn't eradicate that. They couldn't take that. You couldn't change that, you know? It was still distinctively here. Over 50 movies nominated for many awards and everything else. How special was this movie to you? Well, you know, the process of it was what was really the best part. And I know that I felt good that it was a film that really affected people, many people who worked on the film, American, from other countries and Cambodia. And I'm very happy about that. So the process of making it was the highlight. That's the reward. The reward is what you get from making it. And of course, when the film came out, we had a very good response. We played in a lot of festivals, and it had a good release. I mean, there were things about it that were challenges there. So I mean, if we look at life as a series of obstacles that we have to sort of negotiate, right? It was like everything else in that way. And that keeps things interesting. And this was a very interesting journey making this film. Future, have you got any plans of coming back to make another? I would love to. I don't have any specific plans right now, but you know, I very much would like to come back here and work. I had a great experience. One of the best. Let me say that it was one of the highlights of my career was working on this film here. And so of course I would want to come back and do something here again. It's just about finding the script. And for me, the whole key is always characters. Yeah. It's the most important thing is that you have characters that resonate. They don't have to be necessarily likable, but they have to be engaging, you know, and that's important. Have good, strong characters, and then they tell the story. Well, in this particular movie, you had to have special characters because it's kind of a mystery saying, you know, you're looking for your father figure, he's there, he's not there, he's dead, so much happened. How did you choose which actors that you actually, I mean, also to convince? Well, the biggest challenging was getting local actors here because a lot of the local actors in Cambodia were working in the Royal Theatre and they were working in a very stylized kind of way. And so we'd have this, it would be very funny. I'd try to cast somebody and they would do something that was like Khmer theater, you know, it's very theatrical and it didn't fit with the film that we were doing. So it was better to find non-actors. But I do believe that everybody is capable of performing because we do every day in our lives, you know. We all do, you know. And so, and I wanted to convey that to the local the people that worked on the film. I didn't want to teach them to become, I'm not trying to take them to acting school. I'm trying to make them believable and real. And so I was fortunate and I got a very interesting group of non-actors. And there was one actor in particular who was an actor. Who was an actor before of the Khmer Rouge, and his name was Loto, and he passed away, and he was great. He was the best actor I could find, and he was colorful, you know, about this tall. He was like really great, and he had real command, you know. And then to the casting of the other characters, I didn't want to ever compromise. And for example, Gerard Depardieu was somebody I'd been thinking of throughout the whole. While I was preparing the film, and James Caan, and I was able to get a cast that was, you know, even greater than I thought I would be able to get. And I think that is really the condition of, as the characters develop and become richer, then actors want good roles, you know. The most memorable part about Cambodia during this film? Well, I'd say that the most memorable thing is that we had a chicken in the camera truck that raised havoc. And you know, one of the guys in the camera department was the Cambodian guy who's now running the whole Cambodian film office, and we were joking about that. Yeah. But no, it was fun. You know, it was really great. It was a real international mix of folks. But I always say there was before Bokor and after Bokor, because Bokor was the most challenging thing at that time to work up on that hill in that fog and those conditions. And it really was really cold too, wasn't it? It wasn't cold when we were there. It was just foggy. And at certain points, we couldn't see our hand in front of our face, you know. So it was hard to shoot.
but it just, watching, certain things and being there, it was such a lively atmosphere. And, the neighborhoods were very, it was interesting. People were, eager to be a part of the film in any capacity. So I'd see somebody and I'd think, oh, this guy's great. Let's put him in the scene. And we'd have somebody come in and out of the scene, They were happy to do that. How have the Cambodians welcomed you then and now? Very welcoming, very Cambodian. I found to be incredibly, generous in spirit. And when I had written the script, the character of Sra, that started with Kem or Sra, played Salt, was, in the end, he was a clever but, duplicitous character who he ends up. So all these criminals, he ends up outsmarting all of them and getting the money. And when I was here, I looked around and I said, in some of the places I was in, that's not true to who this guy would be. This guy is a guy who has nothing, but he's generous in spirit because he's a Buddhist. And I thought that's, it just naturally happened that way. Yeah. Finally, last words, because Cambodia has grown with the film industry there. I mean, SIF has been around for 12 years now. What can you inspire people who want to get into acting? Well, not even just acting, directing, writing. You mean masochists? You mean people who are gluttons for punishment? Yeah. I think just really focus on the creative potential of things, focus on storytelling, and and don't worry about the cash and prizes because they may or may not come. So and go to school. Keep an open mind. Keep an open mind. Develop a curiosity. And when I say keep an open mind, if you're an actor, but then you find that maybe I'm a better writer than I am an actor, or you might find that there's another, because there's so many different departments of creativity that you can go to. Yeah, I think that's what it is. People just think, okay, movies, actors, that's it. I don't think they understand the back part. Like you said, you've got the directors, you've got the editors and everything else that puts all this together to make people who they are. So it's just see if you can write and see what suits you, because acting mightn't suit you, but writing might. And you should not look down to that and just continue what your dream will be. Yeah, I mean, I think creative processes are often interchangeable in many ways. Thank you very much for your time, man. Pleasure. Enjoy the rest of your trip. Okay, thanks. right. Thanks. We'll go now. Hi, you're watching Inside EAC News. Thanks for joining. I'm Anthony Ellis. Today's host has been in over 50 films around the world. He's also been nominated for numerous of nominations for different awards. He's also known as in Something